ភិបាលនិងភរិយាថ្នាក់ដឹកនាំនៃបណ្ដាប្រទេសអាស៊ានអគ្គលេខាធិការអាស៊ានក៏ដូចជាភ្ញៀវកិត្តិយសអន្តរជាតិជាច្រើនរូបទៀតគណៈប្រតិភូនៃរាជរដ្ឋាភិបាលកម្ពុជាដឹកនាំដោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីហ៊ុនម៉ាណែតព្រមទាំងអមដំណើរដោយឯកឧត្តមឧបនាយករដ្ឋមន្ត្រីនៃសសរស្តម្ភទាំង3និងមន្ត្រីជាន់ខ្ពស់មួយចំនួនទៀតបន្ទាប់ពីពិធីបើកសម័យប្រជុំពេញអង្គនៃកិច្ចប្រជុំកំពូលអាស៊ានលើកទី43បានដំណើរការក្រោមមូលបត់សារៈសំខាន់អាស៊ានស្នូលនៃកំណើនកិច្ចប្រជុំកំពូលបានស្ដាប់របាយការណ៍របស់តំណាងមូលនិធិរូបិយប័ណ្ណអន្តរជាតិ IMF ធនាគារពិភពលោកនិងរបាយការណ៍របស់ឯកឧត្តមកៅកំហួនអគ្គលេខាធិការអាស៊ានដោយជម្រាបជូនថ្នាក់ដឹកនាំបណ្ដាប្រទេសអាស៊ានអំពីស្ថានភាពវិវត្តនៃសភាពការជាទូទៅក្នុងនោះរបាយការណ៍បានកត់សម្គាល់ឃើញថាទោះបីជាស្ថានភាពសេដ្ឋកិច្ចពិភពលោកកំពុងធ្លាក់ចុះដោយសារវិបត្តិជំងឺ Covid និងដោយសារវិបត្តិនៃសង្គ្រាមក៏ដូចជាភាពតានតឹងនៅក្នុងតំបន់មួយចំនួនក្តីប៉ុន្តែសម្រាប់អាស៊ាននៅតែជាពន្លឺនៃកំណើនសេដ្ឋកិច្ចរបស់ពិភពលោកដោយឆ្នាំ2023អាស៊ានអាចទទួលបាននៅកំណើនផលិតផលក្នុងស្រុកសរុប 4.6% ស្មើនឹងប្រមាណ 3.6 ទ្រីលានដុល្លារដែលស្មើនឹងប្រមាណ 10% នៃផលិតផលក្នុងស្រុក GDP សរុបរបស់ពិភពលោកនិងជាកម្លាំងសេដ្ឋកិច្ចលំដាប់ទី5លើពិភពលោកទោះបីមានចំណុចវិជ្ជមានយ៉ាងនេះក្តីតំណាងស្ថាប័នរូបិយប័ណ្ណអន្តរជាតិនិងធនាគារពិភពលោកបានអំពាវនាវឲ្យអាស៊ានធ្វើការកែទម្រង់ស្ថាប័ននេះពង្រឹងការវិនិយោគលើការងារលើប្រជាជនយុវជនលើវិស័យអប់រំបច្ចេកវិទ្យា Digital និងរាល់កំណើនដែលធានាឲ្យមានចីរភាពប្រមុខរដ្ឋាភិបាលនៃបណ្ដាប្រទេសអាស៊ានបានថ្លែងនៅចំណាប់អារម្មណ៍ជាបន្តបន្ទាប់ដោយចាប់ផ្ដើមពីការស្វាគមន៍យ៉ាងកក់ក្ដៅចំពោះសម្ដេចធិបតីហ៊ុនម៉ាណែតដែលបានអញ្ជើញចូលរួមកិច្ចប្រជុំកំពូលអាស៊ានជាលើកដំបូងក្នុងឋានៈជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងស្វាគមន៍ឯកឧត្តមខេរ៉ាឡាសាណាណាហ្គូស្ម៉ៅនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាធិបតេយ្យទីម៉ូខាងកើតដែលចូលរួមក្នុងកិច្ចប្រជុំក្នុងនាមជាអ្នកអង្កេតការណ៍អាស៊ានថ្នាក់ដឹកនាំជាច្រើនក៏បានរំលឹកដល់កេរ្តិ៍ឈ្មោះដ៏ប្រពៃរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានចូលរួមវិភាគទានដ៏ធំធេងក្នុងការពូនជ្រុំនិងការធ្វើសមាហរណកម្មអាស៊ានថ្លែងនៅក្នុងកិច្ចប្រជុំពេញអង្គអាស៊ានលើកទី43សម្ដេចធិបតីហ៊ុនម៉ាណែតបានថ្លែងអំណរគុណដល់ប្រទេសឥណ្ឌូនេស៊ីសម្រាប់ការធ្វើបដិសណ្ឋារកិច្ចយ៉ាងកក់ក្ដៅចំពោះគណៈប្រតិភូកម្ពុជានិងបានអបអរសាទរឥណ្ឌូនេស៊ីក្នុងការរៀបចំបានយ៉ាងល្អនៅកិច្ចប្រជុំកំពូលអាស៊ានលើកទី43និងកិច្ចប្រជុំកំពូលពាក់ព័ន្ធសម្ដេចធិបតីនាយករដ្ឋមន្ត្រីបានលើកឡើងពីការព្រួយបារម្ភនៃការកើនឡើងនៃការប្រទីងប្រទង់ខាងភូមិសាស្ត្រនយោបាយដែលធ្វើឲ្យប្រទេសមួយចំនួនមានការលំបាកក្នុងការស្វែងរកចំណុចអព្យាក្រឹតដែលអាចគ្រប់គ្រងបានយ៉ាងពិតប្រាកដប្រកបដោយបរិយាបន្នកិច្ចសហប្រតិបត្តិការនិងការរួមរស់ដោយសន្តិភាពក្នុងន័យនេះការឆ្លើយតបរបស់អាស៊ានពិតជាមិនមានភាពគ្រប់គ្រាន់បើអាស៊ានគ្រាន់តែឆ្លើយតបប្រកបដោយប្រសិទ្ធភាពចំពោះវិបត្តិដែលកំពុងកើតឡើងនោះប៉ុន្តែអាស៊ានត្រូវតែមានសមត្ថភាពក្នុងការប្រមាលមើលទប់ស្កាត់វិបត្តិហើយឈានទៅកាត់បន្ថយផលប៉ះពាល់តាមរយៈការប្រើប្រាស់ទួនាទីពិសេសនៃកិច្ចប្រជុំកំពូលអាស៊ាននិងក្នុងនាមជាស្ថាប័នរៀបចំគោលនយោបាយកំពូលស្របតាមគោលការណ៍ស្នូលនៃការពិគ្រោះយោបល់និងគោលការណ៍កុងសង្ស៊ុសអាស៊ានអាចចាត់វិធានការម៉ឺងម៉ាត់និងទាន់ពេលវេលាលើបញ្ហាដែលមានភាពបន្ទាន់និងមានសារៈសំខាន់ដើម្បីឲ្យคล้ายទៅជាមជ្ឈមណ្ឌលនៃកំណើនរបស់ពិភពលោកអាស៊ានត្រូវស្វែងរកប្រភពថ្មីនៃកំណើនដ៏រឹងមាំនិងមានភាពធន់នឹងវិបត្តិដែលរួមមានដូចជាការធ្វើបរិវត្តកម្ម Digital អន្តរកាលបៃតងសេដ្ឋកិច្ចពណ៌ខៀវនិងសេដ្ឋកិច្ចច្នៃប្រឌិតនៅចុងបញ្ចប់នៃកិច្ចប្រជុំកំពូលអាស៊ានលើកទី43អង្គប្រជុំកំពូលបានអនុម័តលើឯកសារសំខាន់មួយចំនួនដូចជាសេចក្តីប្រកាសរបស់ថ្នាក់ដឹកនាំអាស៊ានអំពីអាស៊ានជាស្នូលនៃកំណើនសេចក្តីប្រកាសរបស់ថ្នាក់ដឹកនាំអាស៊ានស្តីពីការពង្រឹងសន្តិសុខស្បៀងនិងអាហារូបត្ថម្ភដើម្បីឆ្លើយតបទៅនឹងវិបត្តិសេចក្តីប្រកាសរបស់ថ្នាក់ដឹកនាំអាស៊ានស្តីពីការអភិវឌ្ឍនៃកិច្ចព្រមព្រៀងក្របខ័ណ្ឌសេដ្ឋកិច្ច Digital កិច្ចព្រមព្រៀងស្តីពីក្របខ័ណ្ឌសេដ្ឋកិច្ចអាស៊ានបៃតងនិងសេចក្តីព្រៀងនៃចក្ខុវិស័យអាស៊ានឆ្នាំ2045នារសៀលថ្ងៃទី5ខែកញ្ញាឆ្នាំ2023ប្រមុខរដ្ឋនិងប្រមុខរដ្ឋាភិបាលនៃបណ្ដាប្រទេសអាស៊ានបានចូលរួមកិច្ចប្រជុំចង្អៀត
ដើម្បីផ្លាស់ប្ដូរយោបល់អំពីស្ថានភាពវិវត្តនៅក្នុងតំបន់និងលើសកលលោកមួយចំនួនដែលមានការចាប់អារម្មណ៍រួមតើលោកអ្នកចិត្តរៀបអាពាហ៍ពិពាហ៍មែនទេហើយពិបាករកក្រុមហ៊ុនថតវីដេអូផ្សាយផ្ទាល់ដែលមានគុណភាពមែនទេអស់កង្វល់រ៉ាទីកាជាក្រុមហ៊ុនទទួលស្គាល់លំដាប់អន្តរជាតិលើសេវាកម្មថតផ្សាយផ្ទាល់គ្រប់កម្មវិធីកម្រិត 4K ដំបូងបង្អស់នៅកម្ពុជារ៉ាទីកាប្រើប្រាស់ឧបករណ៍ទំនើបម៉ាកល្បីធានាគុណភាពការផលិតតាមបច្ចេកវិទ្យាទាន់សម័យរ៉ាទីកានឹងជួយធ្វើឲ្យកម្មវិធីលោកអ្នកកាន់តែមានភាពអស្ចារ្យលោកអ្នកនឹងបានឃើញរាល់សកម្មភាពក្នុងពិធីទៅលើកញ្ចក់ទូរទស្សន៍ទំហំធំកម្រិត 4K និងការបញ្ចាំងលើផ្ទាំងក្រណាត់សព្រមទាំង LED ដែលមានរូបភាពច្បាស់ត្រជាក់ភ្នែកសូមអញ្ជើញកក់ពីឥឡូវនេះតាមរយៈលេខទូរស័ព្ទ012 823 848 017 838 889និង016 823 848រ៉ាទីកាទំនុកចិត្តការទទួលខុសត្រូវនិងគុណភាពខ្ពស់រ៉ាទីកា Entertainment ក្រុមតន្ត្រីអាជីពកំសាន្តបែបស្រាលពីរោះមិនថ្លង់ភ្ញៀវរំភើបចិត្តពិធីរឹតតែអស្ចារ្យ Relax រ៉ាទីកា Entertainment ញ៉ាំងឲ្យកម្មវិធីលោកអ្នកកាន់តែមានភាពអធិកអធមរ៉ាទីកា Entertainment ក្រុមតន្ត្រីដ៏ល្អសម្រាប់ក្រុមគ្រួសារលោកអ្នកសូមអញ្ជើញកក់ពីឥឡូវនេះសម្រាប់កម្មវិធីលោកអ្នកតាមរយៈលេខទូរស័ព្ទ017 838 889 012 823 848និង016 823 848If it's happening and you need to know about it, you'll get it all right here. EAC News brings you updates and breaking news in English across all of our platforms and channels. The EAC News app, YouTube, Facebook, Telegram, Twitter, and our website www.eacnews.asia. EAC News' passionate team of reporters, writers, cameramen and video editors are hard at work around the clock, bringing you world-class reports on everything from local and regional news to the latest international stories and the most dramatic footage from around the world. It takes meetings, research, phone calls and emails. And that's before we even get out of the newsroom and onto the set. I'm Anthony Ellis, a news reporter for EAC News. Thanks for watching. Cambodian tourist to China. I'm Kristen Winters. I'm a news reporter with EAC News. Thank you for watching. I'm Darshana Gauchan, EAC News reporter. Thanks for watching us. I'm Dekha Nim, Sales and Marketing Manager at EAC News. Thank you for joining us. I am Honsray Watt, EAC News Channel Manager. Thank you for watching us. EAC News, English language news show, Cambodia's most comprehensive. The Daily Roundup on the EAC News channel. Shooting interviews,
into the field. And those pieces to camera. Join us and subscribe. We wouldn't want you to miss a thing. The Daily Roundup on the EAC News channel. EAC News, Cambodia made clear. You're watching EAC News. Thanks for joining us. You're watching EAC News. Thank you for joining us. Having been Cambodia's Prime Minister for just over 2 weeks, Prime Minister Hun Manet has hit the ground running to establish his reputation on the international stage. While at the ASEAN Summit in Indonesia this week, he has confirmed his upcoming trip to China next week, in addition to attending the UN General Assembly next month. Yesterday, he confirmed his attendance at the upcoming Belt and Road Initiative Summit in Beijing from September 13th to 14th, in addition to the China ASEAN Expo in Nanning from September 16th through 19th. EAC News reporter Anthony Ellis has the details. China's Belt and Road Initiative, sometimes referred as the New Silk Road, is one of the most ambitious infrastructure projects ever conceived. Launched in 2013 by President Xi Jinping, the project was originally devised to link East Asia and Europe through physical infrastructure. In the decades since, the project has expanded to Africa, Oceania, Latin America, significantly broadening China's economic and political influence. Next week's Belt and Road Summit is a premier international platform for promoting businesses' collaboration along with the project's path. The summit gathers senior government officials and business leaders from countries and regions along and beyond the Belt and Road to exchange insights of multilateral collaboration and explore concrete business opportunities. At the 26th ASEAN-China meeting in Jakarta yesterday, the Prime Minister recognised the common interest for the good relations between China and ASEAN for over nearly 3 decades. He said that the BRI has provided many benefits to Cambodia, especially in the transport and logistics sectors, noting the Phnom Penh-Setnaville Expressway as an example of the tentative success. Prime Minister Hun Manet will then attend the China ASEAN Expo in Nanning, where the multinational business, politicians and diplomats mingle for further cooperation in trade, economy and other fields, as well as people-to-people exchanges. The Trade Expo focuses on increasing imports and exports between China and ASEAN, international investments, exhibitions and conferences and culture exchanges. Anthony Ellis, EAC News. You're watching EAC News. Thank you for joining us. First Lady Pic Chan Moni accompanied her husband to this year's ASEAN Summit for their debut on the international stage. Yesterday, she attended the annual event held for spouses of the senior leaders of ASEAN countries and ASEAN partners. EAC News reporter Anthony Ellis has more. The First Lady attended a program with the wives of 11 senior Asian leaders, including Singaporean First Lady Ho Ching and Indonesian First Lady Iriana Joko Widodo, who extended a warm welcome to First Lady Pic Chan Moni and her counterparts, responding to Indonesia's invitation and donating their time. Held at the Taman Mini Indonesian Idaha Park in Jakarta, the event featured performances and demonstrations of multicultural arts, as well as the exhibition of local products of Indonesia. The theme park itself showcases the variety of cultures in Indonesia, with 26 provinces represented throughout the displays of architecture, clothing, dances, and traditional indigenous to each other region. The First Ladies were also treated to a parachute demonstration from the Indonesian Armed Forces. Anthony Ellis, EAC News. You're watching EAC News. Thank you for joining us. South Korea and Cambodia have officially entered a comprehensive strategic partnership under Cambodia's new administration. This morning, President of the National Assembly of Cambodia, Kwan Sodari, requested that her South Korean counterpart, Kim Jien-pyo, promote strong and comprehensive relations between the two countries in both the legislative and executive branches.
South Korea's president of the National Assembly, Kim Jin-pyo, arrived with his delegation to Phnom Penh yesterday, starting a 4-day official visit to meet with Cambodia's high-level officials, including the presidents of both the National Assembly and the Senate, in addition to the former and current prime ministers. He began this morning by laying a memorial wreath at the statue of the late King Norodom Sihanouk. He then attended a meeting at the National Assembly building, where National Assembly President Khon Sodari asked him to continue to support the agreements and memoranda of understanding that the two governments of the two countries made under the previous administration regarding importing products from Cambodia, developing the agro-industrial sector, and supporting Cambodian workers in South Korea. She also asked for closer cooperation between the two national assemblies in training governmental human resources, especially in the fields of information technology and research. Kim Jin-pyo agreed to the request and promised to increase the quota for agricultural technical workers and training officials. Korea's National Assembly president will next pay a courtesy call to the leader of Cambodia's other legislative body, the Senate. Currently, the Senate's president is Sai Chum. However, former Prime Minister Hun Sen has announced he intends to take over the position following February's Senate elections. Kim Jin-pyo will be meeting with him during his visit as well. Kristen Winters, EAC News. You're watching EAC News. Thank you for joining us. A sandstone bas-relief sculpture from the 12th or 13th century was returned to Cambodia after French customs authorities confiscated it from an auction house over 3 years ago. The handover ceremony took place on Monday in Lyon, where Cambodian Ambassador to France, Ket Sopan, accepted the repatriated sculpture from French customs and national security authorities. The 5-piece sandstone sculpture depicting an apsara, or nymph, was created in the 12th or 13th century and weighs about 300 kilograms. Experts claim the sculpture possibly came from Preah Khan Temple in Kampong Svai or Bantea Chmar Temple. The sculpture was stolen in the early 1990s and was seized as part of an operation to inspect an antique auction house in Lyon in February 2020. Ambassador Ket Sopan thanked the French authorities on behalf of the royal government and the people of Cambodia, saying that the ceremony reflected the excellent cooperation between Cambodia and France. He emphasized that the sculpture represents a part of history and a fragment of the soul of the Khmer Empire, and that its return would allow for the reunification of the national soul and the Khmer identity. On September 5th, the Ministry of Culture and Fine Arts issued a proclamation banning art sellers on social media from using photographs of Cambodian artifacts to promote their business. The ministry said it will be taking legal action against those who break the new law. Kristen Winters, EAC News. You're watching EAC News. Thank you for joining us. The first Deputy Secretary General of the Cambodian Red Cross, Mein Niri Sopiek, held a press conference this morning to announce the 20th Southeast Asia Red Cross Red Crescent Leaders Meeting and the Second Youth Forum that Cambodia will host from September 17th through 22nd. The meetings are next in line of international conferences that Cambodia has proudly hosted over the last year, following the ASEAN Summit in November 2022 and the SEA Games in May. At this morning's press conference at the Cambodian Red Cross office in Tul Kok, Mein Niri Sopiak informed the media of the two events, which include tree planting at the Cambodian Buddhist Cultural Center in Kiri Rom National Park, led by former First Lady Bun Rani, and a total of about 500 people, including a delegation of Southeast Asian Red Cross youth. Meanwhile, the 20th Red Cross Leaders Meeting will take place at the Soka Hotel in Phnom Penh. She urged all media outlets to participate in covering these events to show the character of Cambodia, as well as highlight the nation's efforts in global humanitarian action. The annual meeting brings together Red Cross and Red Crescent leaders from Southeast Asia and other international Red Cross leaders to discuss and decide on issues of interest to the organization in the region. The International Red Cross and Red Crescent movement is a global humanitarian network of 80 million people that helps those facing disaster, conflict, and health and social problems. It consists of the International Committee of the Red Cross, the International Federation of Red Cross and Red Crescent Societies, and the 192 National Red Cross and Red Crescent Societies. Kristen Winters, EAC News. You're watching EAC News. Thank you for joining us.
Plastic pollution is a pressing global issue, and Cambodia is no exception. In a significant move towards environmental sustainability, Minister of Environment Eng Sopalet instructed his ministry to launch a campaign aimed at reducing plastic usage in schools across Cambodia. EAC News reporter Anthony Ellis has the story. During a meeting with the management, government officials and park rangers of the Koh Kong Department of Environment Sunday, Minister Eng Sopalet urged the department of spearhead this incentive, particularly targeting teachers and students. The campaign, titled Today I Won't Use Plastic, is set to begin in schools across all districts and cities. He stressed the importance of students and teachers committing to reducing plastic usage, even with just 1 or 2 days a week. He highlighted this collective effort could lead to significant reduction in plastic weight, ultimately contributing to environmental hygiene and sustainable future for Cambodia. The campaign to reduce plastic bag is crucial towards achieving the government's threefold strategy, emphasizing growth, jobs, equality, efficiency and stability, ultimately positioning Cambodia as a high middle income country by 2030 and working towards the ambitious Cambodian vision. Studies conducted by the Ministry of Environment revealed that on average individuals in Phnom Penh and major cities use a sustainable number of plastic bags. Even in smaller towns and rural areas, the average remains high. Phnom Penh alone generates approximately 3,500 tonnes of waste daily, with 20% consisting of plastic waste. The Plastic Reduction Campaign, launched on September 1st, began in 5 schools in Tabong Khmom province, involved a total of 15,000 students. The primary objective is to foster environmental conscience and protect Cambodia's natural beauty from the benefit of all its citizens. Anthony Ellis, EAC News. You're watching EAC News. Thank you for joining us. While on his trip to attend the 43rd ASEAN Summit, Prime Minister Hun Manet met with his Indonesian counterpart to celebrate their country's close relationship and commit to further cooperation in areas like economy, human resource training, and the fight against terrorism. EAC News reporter Anthony Ellis has more. Yesterday, Indonesian President Joko Widodo welcomed the Cambodian Prime Minister and congratulated him on his recent promotion as Cambodia's leader. He also sent a heartfelt greeting to the Prime Minister's father, former Prime Minister Hun Sen, whom he considers a close friend. The two leaders then agreed to continue to strengthen and expand their cooperation in the fields of economy, trade, human resource training, and the fight against terrorism and cross-border crimes. Prime Minister Hun Manet thanked the Indonesian Prime Minister for his kind words and the warm hospitality that Indonesia has displayed as host of the 43rd Asian Summit. Anthony Ellis, EAC News. Prime Minister, thank you. See you tomorrow. You're watching EAC News. Thank you for joining us. With the much anticipated opening of the new airport at Siem Reap, the historic city is paying attention to how its reputation as a destination will develop alongside sustainable, eco-friendly policies and events. On October 1st, the city is hosting the second Kulin Mountain Trek Run and invites locals, expats, and tourists to join in demonstrating that a 100% plastic-free outdoor event is achievable and that Siem Reap deserves a spot on the international trail running calendar. Like many forward initiatives, the trek was initially planned for 2020, but was postponed in response to COVID-19. Its first iteration was held last year, where 75% of the participants were Cambodian nationals. Siem Reap's eco-driven business development service, Green Gate, is organizing the event with the support of the Ministry of Environment and sponsors like Buratino Real Estate, Fairfield by Marriott Phnom Penh, Kangen Water, and Japanese water management company BKT. There are categories ranging from 5K to 25K to accommodate everyone from professional runners to families and even dogs, which runners are also encouraged to bring to raise awareness for proper pet management and to end the dog meat trade. For this year, we will be having the 25 kilometers. Again, we'll be having the 25 kilometers category, the 15 kilometers, that's for the strict. For the non-strict categories, we do have 8 kilometers. For social groups, 8 kilometers for pet dogs, and pet for family, which is 5 kilometers.
The event has a few main goals to promote tourism during the low season, while also encouraging eco-friendly endeavors from participants, sponsors, and vendors alike. Every participant receives a tree sapling, which is to be planted on Kulen Mountain or other national parks. There is a single-use plastic ban, which applies to all participants, food caterers, and shop vendors to show the possibilities for plastic-free outdoor events in Cambodia. The event is capped at 500 participants to avoid disturbing the ecosystem. Green Gate Director Jesse Atencia says that spots are running out. And yes, it's 500 ceiling, and we cannot go over beyond 500. So we are nearly there now. Atienza also noted the sacred historical value of the mountain, which he hopes to share with the world. Kulen Mountain Trek Run was considered a holy mountain. So therefore, something that it's also connected to the Angkor Wat. And we are basically promoting the history. And we are so happy that we can connect this destination to the famous Angkor Wat. Atienza hopes that the event will gain traction and make Siem Reap a destination for nature lovers and running enthusiasts. Yes, we are hoping. We're hoping that the international runners, especially big names, big organizers, will link us in the international calendar, therefore to promote Siem Reap and the Kulen Mountain as a destination for runners. The winner of the 25K category will win an Oyika electric motorbike, and registration deadline has been extended to September 28th. Kristen Winters, EAC News. You're watching EAC News. Thank you for joining us. 8 European tourists were rescued at sea after their boat engine gave out and began to sink in rough seas near Cotteret. EAC News reporter Anthony Ellis has the story. Southeast Asian seas are notoriously rough during monsoon season, and the Ministry of Water Resources and Meteorology warned about the storms and high winds just last week. Sitnaville authorities said that a total of 8 foreign tourists were stranded on a sinking boat near Cotteret off the coast of Sitnaville around 7 p.m. on September the 4th. According to authorities, 8 European tourists rented a wooden boat to go fishing near the island the morning of September 4th. That evening, the boat's engine broke down during the unfavourable weather as they were passing Cotteret, and the boat began to sink. They immediately reported their situation to authorities, who immediately sent 2 high-speed boats to rescue the foreign tourists that returned them all to mainland. All passengers were rescued without injury. Anthony Ellis, EAC News. You're watching EAC News. Thank you for joining us. On Saturday, the King gave Prime Minister Hun Manet his second new title in a month, alongside the President of the National Assembly. Now known as a Samdech, the Prime Minister has symbolically joined the ranks of previous Prime Ministers, monarchs, and religious leaders. EAC News reporter Anthony Ellis has more. The Cambodian honorific Samdech was roughly translated to Lord, used to be rare term only designated for 4 people who served as Prime Minister under the reign of the King Norodom Sihanouk. In more recent years, however, the title has been given to dozens of royal, political and religious leaders, and the royal degree conferred by the King on September 2nd, Prime Minister Hun Manet was given the title Samdech Mohar Bovar Tapaday, Hun Manet, which loosely translates to Lord Supreme Scholar. On the same day, the King designated President of the National Assembly, Kung Sondari, as a Samdech as well. The day after Prime Minister Hun Manet was appointed to the King as the next Prime Minister of Cambodia, August 7th, he was given a new honorific by the monarch as well, Kete Tispisipal Bandet. It is unclear whether he will use the whole title or just stick to the Samdech Hun Manet. The Prime Minister was born on October 20th, 1977, making him 45 years old, upon receiving the honorific. Anthony Ellis, EAC News. You're watching EAC News. Thank you for joining us. Covering an area of 401 square kilometers, the Angkor Temple complex contains the magnificent remains of the different capitals of the Khmer Empire from the 9th to the 15th centuries. As the Cambodian tourism industry continues to bounce back from COVID-19, visitor numbers continue to climb at the kingdom's premier World Heritage Site. Cambodia's famed Angkor Archaeological Park received over 498,000 foreign tourists in the first 8 months of this year, earning $23 million from ticket sales, according to the state-owned Angkor Enterprise. In August alone, the park attracted over 58,000 foreign visitors, about 5,000 more than it welcomed in July.
Located in northwest Siem Reap province, the Angkor Archaeological Park was inscribed on UNESCO's World Heritage List in 1992 and remains the most popular tourist destination in the country. During the pre-pandemic era in 2019, the Angkor Archaeological Park received up to 2.2 million international visitors, generating $99 million in revenue from ticket sales. Tickets can only be bought at the Angkor ticket office and are sold by number of days in the park rather than individual temples. A one-day pass runs $37, 3 days for $62, or 1 week for $72. The passes allow access not only to the Angkor Wat complex, which spans nearly 163 acres and is the largest complex in the world, but also to the dozens of surrounding temples like Bayon and the famous Tomb Raider Temple of Ta Prohm. In late 2022, the government announced a free Angkor Pass to foreigners who have been residing in Cambodia for at least 2 years, meant to increase the tourism flow to the Siem Reap area. Kristen Winters, EAC News. You're watching EAC News. Thank you for joining us. Prime Minister Hun Manet's ASEAN Summit visit kicked off yesterday with ASEAN Business and Investment Summit. During a speech he made to the forum, he highlighted Cambodia's continued commitment to peace, political stability, and security, a party line reinforced at home and abroad by his father, former Prime Minister Hun Sen. The Cambodian Prime Minister used last night's summit as an opportunity to promote his administration's Pentagon strategy, a successor to the previous administration's Triangle and Rectangle strategy. The strategy has set out 5 strategic pentagons, including 1. Human capital development, 2. Economic diversification and competitiveness enhancement, 3. Development of private sector and employment, 4. Resilience, sustainable and inclusive development, and 5. Development of digital economy and society. As an economist himself, he outlined strategies on how ASEAN can adapt to the fast-evolving economic landscape while addressing global issues. ASEAN should take full advantage of the change in economic architecture to become more resilient by accelerating inclusive ASEAN digital transformations, enhancing and participation of MSMEs in the regional and global supply chain, and being more forward-looking and adaptive to emerging issues such as climate change, food security, pandemic, and others. One of the main agenda items for this week's summit is the 5-point consensus on Myanmar, which has been ruled by a violent military junta for 2 years now. Past discussions on de-escalation have been hampered by a failure of all parties to agree on appropriate action. As the new Prime Minister of Cambodia, I would like to assure you that Cambodia continues to be committed to the multilateral system, rule-based, international order, and principle of non-interference in order to protect and promote peace both at home and in the world. Prime Minister Hun Manet also praised his father's efforts in being the first ASEAN leader to lead a delegation to Myanmar last year to attempt to de-escalate the situation. Samdech Techo Hun Sen, the former Prime Minister of the Kingdom of Cambodia, led a high-level delegation to the Republic of the Union of Myanmar to advocate de-escalating tensions and enabling constructive dialogues among relevant stakeholders to achieve enduring peace and national development, and shared win-win policy success drawn from lessons learned in Cambodia. Army General Min Aung Hlaing, who seized power in a 2021 coup following a democratic election, was not receptive to advice, and his violent reign has continued unhindered by the international community. The Burmese general did, however, send his congratulations to Prime Minister Hun Manet after his appointment by the king, and specifically lauded Cambodia's respect for sovereignty and non-interference in internal affairs. Kristen Winters, EAC News. ឈានចូលដល់ថ្ងៃទី 2 នៃការបំពេញបេសកកម្មផ្លូវរដ្ឋនៅទីក្រុងយ៉ាកាតាសាធារណរដ្ឋឥណ្ឌូនេស៊ីនាថ្ងៃទី 5 ខែកញ្ញាឆ្នាំ 2023 វេលាម៉ោង 7:00 នាទីព្រឹកសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា
បានជួបទទួលទានអាហារពេលព្រឹកនិងពិភាក្សាការងារត្រីភាគីជាមួយឯកឧត្តមផាំមិញជិញនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសង្គមនិយមវៀតណាមនិងឯកឧត្តមសុនសៃស៊ីផាន់ដននាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវនៅក្នុងជំនួបនេះថ្នាក់ដឹកនាំនៃប្រទេសទាំង3បានពិភាក្សានិងបានឯកភាពជាគោលការណ៍លើការបន្តរក្សាប្រពៃណីនៃការជួបទទួលទានអាហារពេលព្រឹកនិងពិភាក្សាការងារត្រីភាគីនៅមុនពេលបើកកិច្ចប្រជុំកំពូលធំក្នុងតំបន់ដែលតែងផ្ដល់ផលប្រយោជន៍ជាច្រើនដល់ប្រទេសទាំង3បន្តដោះស្រាយជាមួយគ្នានិងជំរុញសម្រេចឲ្យបាននៅលទ្ធផលចំពោះបញ្ហាដែលនៅសេសសល់ទាំងឡាយបន្តអនុវត្តយន្តការនៃការកំណត់ព្រំដែនរវាងប្រទេសទាំង3ដើម្បីបញ្ចប់ទាំងស្រុងនាពេលឆាប់ខាងមុខបន្តកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំង3ទាំងក្នុងទិដ្ឋភាពសង្គមសេដ្ឋកិច្ចសន្តិសុខការផ្សារភ្ជាប់រវាងប្រជាជននិងប្រជាជនវប្បធម៌និងប្រពៃណីនិងបន្តជំរុញបន្ថែមនៅទំនាក់ទំនងនិងការផ្សារភ្ជាប់រវាងប្រទេសទាំង3លើគ្រប់មធ្យោបាយរួមទាំងហេដ្ឋារចនាសម្ព័ន្ធដូចជាស្ពានផ្លូវដែកនិងកំពង់ផែខ្សែចង្វាក់ផ្គត់ផ្គង់និងទេសចរបន្ទាប់មកនៅវេលាម៉ោង 10 ព្រឹកសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីព្រមទាំងគណៈប្រតិភូបានអញ្ជើញចូលរួមពិធីបើកកិច្ចប្រជុំកំពូលអាស៊ានលើកទី43និងកិច្ចប្រជុំកំពូលពាក់ព័ន្ធឯកឧត្តមជូកូវីដូដូប្រធានាធិបតីនៃសាធារណរដ្ឋឥណ្ឌូនេស៊ីបានថ្លែងសន្ទរកថាដោយបានរំលេចពីវឌ្ឍនភាពរបស់អាស៊ានបន្ទាប់ពីកិច្ចប្រជុំកំពូលអាស៊ានកាលពីខែឧសភាឆ្នាំ2023កន្លងទៅបន្ទាប់ពីបញ្ចប់ពិធីបើកកិច្ចប្រជុំកំពូលអាស៊ាននៅវេលាម៉ោង 10:30 នាទីព្រឹកសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតបានដឹកនាំគណៈប្រតិភូរាជរដ្ឋាភិបាលកម្ពុជាចូលរួមកិច្ចប្រជុំពេញអង្គអាស៊ានលើកទី43ថ្លែងនៅក្នុងកិច្ចប្រជុំពេញអង្គអាស៊ាននេះសម្ដេចធិបតីហ៊ុនម៉ាណែតបានលើកឡើងពីការព្រួយបារម្ភនៃការកើនឡើងនៃការប្រទីងប្រទង់ខាងភូមិសាស្ត្រនយោបាយដែលធ្វើឲ្យប្រទេសមួយចំនួនមានការលំបាកក្នុងការស្វែងរកចំណុចអព្យាក្រឹតដែលអាចគ្រប់គ្រងបានយ៉ាងពិតប្រាកដប្រកបដោយបរិយាបន្នកិច្ចសហប្រតិបត្តិការនិងការរួមរស់ដោយសន្តិភាពនៅវេលាម៉ោង 12:40 នាទីសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញជួបសម្ដែងការគួរសមនិងពិភាក្សាការងារជាមួយឯកឧត្តមដាតូសេរីអាន់វ៉ាប៊ីនអ៊ីប្រាហ៊ីមនាយករដ្ឋមន្ត្រីនៃប្រទេសម៉ាឡេស៊ីអំពីការបង្កើនកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងម៉ាឡេស៊ីក្នុងទិដ្ឋភាពនយោបាយពាណិជ្ជកម្មការវិនិយោគការអប់រំសន្តិសុខថាមពលការងារនិងការទប់ស្កាត់និងប្រយុទ្ធប្រឆាំងនឹងឧក្រិដ្ឋកម្មឆ្លងដែនសម្ដេចមហាបវរធិបតីបានស្នើសុំកិច្ចគាំទ្រពីរដ្ឋាភិបាលម៉ាឡេស៊ីដល់គម្រោងនៃការសាងសង់ខ្សែបញ្ជូនថាមពលក្រោមសមុទ្រពីប្រទេសឡាវកាត់តាមប្រទេសថៃនិងឆ្ពោះទៅប្រទេសសិង្ហបុរីដែលត្រូវឆ្លងកាត់ព្រំដែនសមុទ្រម៉ាឡេស៊ីនៅវេលាម៉ោង 13:30 នាទីនៅរសៀលថ្ងៃទី 5 ខែកញ្ញាឆ្នាំ2023សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជារួមជាមួយមេដឹកនាំអាស៊ានដទៃទៀតបានអញ្ជើញបើកវេទិកាអាស៊ានឥណ្ឌូប៉ាស៊ីហ្វិកដែលជាគំនិតផ្ដួចផ្ដើមនិងវេទិកាថ្មីមួយសម្រាប់អាស៊ានវេទិកានេះត្រូវបានស្នើឡើងជាលើកដំបូងក្នុងឆ្នាំ2019មានគោលដៅពង្រឹងតួនាទីស្នូលរបស់អាស៊ាននៅក្នុងនីមាបនកម្មតំបន់និងផ្ដល់សន្ទុះថ្មីសម្រាប់យន្តការអាស៊ានដែលមានស្រាប់នៅវេលាម៉ោង 17:00 នាទីល្ងាចសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានជួបសម្ដែងការគួរសមជាមួយឯកឧត្តមលីសៀនឡុងនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសិង្ហបុរីថ្នាក់ដឹកនាំទាំងពីរបានពិភាក្សាទៅលើការបន្តពង្រឹងកិច្ចសហប្រតិបត្តិការដែលមានស្រាប់និងពង្រីកកិច្ចសហប្រតិបត្តិការលើវិស័យដែលមានសក្តានុពលដូចជាពាណិជ្ជកម្មវិនិយោគទេសចរអប់រំសន្តិសុខថាមពលសុខាភិបាល Digital កសិកម្មនិងការពារជាតិប្រមុខរដ្ឋាភិបាលទាំងពីរក៏បានពិភាក្សាលើលទ្ធភាពក្នុងការនាំអង្ករនិងផលិតផលកសិកម្មដទៃទៀតពីកម្ពុជាចូលមកកាន់ទីផ្សារសិង្ហបុរីក៏ដូចជាគម្រោងនៃការសាងសង់ខ្សែបញ្ជូនថាមពលក្រោមសមុទ្រពីប្រទេសឡាវឆ្ពោះទៅប្រទេសសិង្ហបុរីផងដែរនៅវេលាល្ងាចថ្ងៃដដែលសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតអញ្ជើញចូលរួមជាអធិបតីភាពជាមួយឯកឧត្តម Ferdinand Romualdez Marcos Jr. ប្រធានាធិបតីហ្វីលីពីនលើអនុសារណៈនៃការយោគយល់គ្នាសម្រាប់ភាពជាដៃគូ
ក្នុងការអភិវឌ្ឍកសិកម្មនិងសហគ្រាសមីក្រូធុនតូចនិងមធ្យមកម្ពុជាហ្វីលីពីនខ្ញុំបាទសូមគោរពជម្រាបសួរសម្ដេចទ្រង់ឯកឧត្តមលោកជំទាវលោកស្រីទូរទស្សនិកជនជាទីគោរពនេះជាកម្មវិធីអិសរាជជនឆ្នើមថ្នាក់ជាតិកម្មវិធីអិសរាជជនឆ្នើមថ្នាក់ជាតិជាកម្មវិធីដែលបង្កើតឡើងតាមគំនិតដូចផ្ដើមរបស់សម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាអិសរាជជនឆ្នើមថ្នាក់ជាតិនៃវេទិកាភាពជាអ្នកដឹកនាំតំបន់អាស៊ីប៉ាស៊ីហ្វិកឆ្លើយតបមេរោគអេដស៍ជំងឺអេដស៍និងការអភិវឌ្ឍនៅកម្ពុជានិងជាអិសរាជជនឆ្នើមថ្នាក់ជាតិនៃផែនការសកម្មភាពរួមអគ្គលេខាធិការអង្គការសហប្រជាជាតិដើម្បីសុខភាពស្ត្រីនិងកុមារពីកម្មវិធីអនុញ្ញាតបង្ហាញជូនវគ្គទី1វឌ្ឍនភាពការងារអិសរាជជនឆ្នើមថ្នាក់ជាតិ8ខែដើមឆ្នាំ2023និងវគ្គទី2ការលើកកម្ពស់ការយល់ដឹងការបង្ការការចម្លងមេរោគអេដស៍និងកាមរោគក្នុងចំណោមយុវជននៅក្នុងកម្មវិធីរបស់យើងក៏មានវាគ្មិនកិត្តិយសគឺលោកជំទាវ ម៉ែននារីសោភ័ក្រអគ្គលេខាធិការរងទី1កាកបាទក្រហមកម្ពុជានិងជាអនុប្រធានអចិន្ត្រៃយ៍ក្រុមការងារអិសរាជជនឆ្នើមថ្នាក់ជាតិដែលលោកជំទាវនឹងអញ្ជើញបំភ្លឺសំណួរមួយចំនួនតាក់ទងនឹងរឿងរ៉ាវនៅក្នុងកម្មវិធីនេះជាកិច្ចចាប់ផ្ដើមលោកយុសំនៀងនឹងបង្ហាញជូនសម្រងមតិមហាជនអរគុណលោកទុំចន្ទធីជាបន្តសូមអញ្ជើញទស្សនាចំណាប់អារម្មណ៍របស់យុវជនUN បានផ្ដល់គោរមងារដល់សម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនជាអិសរាជជនឆ្នើមជាអ្នកដឹកនាំតំបន់អាស៊ីប៉ាស៊ីហ្វិកការឆ្លើយតបទៅនឹងជំងឺអេដស៍ក៏ដូចជាមេរោគអេដស៍ហើយទី2គឺគោរមងារជាអិសរាជជនឆ្នើមថ្នាក់ជាតិនៃផែនការសកម្មភាពរួមអគ្គលេខាធិការអង្គការសហប្រជាជាតិដើម្បីសុខភាពកុមារនិងស្ត្រីមូលហេតុដែលអង្គការសហប្រជាជាតិផ្ដល់គោរមងារអិសរាជជនឆ្នើមថ្នាក់ជាតិជូនសម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដោយសារតែទី1សម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនគឺគាត់គឺជាប្រធានកាកបាទក្រហមដែលបានចូលរួមជួយក្នុងកិច្ចការងារសង្គមជាតិព្រមទាំងមានចក្ខុវិស័យវែងឆ្ងាយហើយម្យ៉ាងទៀតគាត់ក៏ជាភរិយារបស់នាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាផងដែរដើម្បីឲ្យអនាគតមានភាពខ្ពង់ខ្ពស់ក្នុងនាមយើងជាយុវជនក៏បីត្រូវចេះវៀងនៅអំពើទុច្ចរិតទាំងអស់ដូចជាអំពើផឹកស៊ីអាវ៉ាសារ៉ែការប្រើប្រាស់គ្រឿងញៀននិងអ្វីដែលសំខាន់យើងក៏បីខិតខំប្រឹងប្រែងរៀនសូត្រដើម្បីយកចំណេះជំនាញក៏ដូចជាយក skill ក្នុងការអភិវឌ្ឍនៅចំណុចសមត្ថភាពរបស់យើងក្នុងការអនុវត្តសង្គមជាតិឲ្យមានការអភិវឌ្ឍជារៀងរហូតខ្លឹមសារនៃបកគោគឺការមានចំណេះដឹងមានសុជីវធម៌សិលធម៌ការចេះទំនាក់ទំនងអ្នកដទៃក៏ដូចជាការមានសុខភាពល្អផងដែរតើអ្វីជាខ្លឹមរបស់គ្រួសារក្នុងគ្រួសារមួយតែងតែមានសមាជិកនិងមេគ្រួសារហើយជាពិសេសគ្រួសារមួយដើម្បីឲ្យមានការអភិវឌ្ឍឬក៏គ្រួសារមួយដែលមានសុខដុមរមនាគឺទី1គឺផ្ដើមចេញពីមេគ្រួសារដែលមានសុខភាពល្អខ្លឹមនៃប្រទេសជាតិគឺយុវជនដែលពុពេញដោយសក្តានុពលដែលពុពេញដោយកម្លាំងកាយកម្លាំងចិត្តមានភាពច្បាស់លាស់ដែលមានភាពមានកំណត់ឧត្តមឧត្តមនិងមានសុខភាពល្អជាបន្តសូមអញ្ជើញលោកស្រីគិតបូរ៉ាហ្វីបន្តជាមួយនឹងវាគ្មិនកិត្តិយសនៅក្នុងស្ទូឌីយោចាសសូមអរគុណលោកសំនៀងទូរទស្សនិកជនជាទីគោរពស្វាគមន៍មកកាន់វគ្គជួបសន្ទនាជាមួយវាគ្មិនកិត្តិយសដែលកម្មវិធីរបស់យើងនៅក្នុងថ្ងៃនេះទទួលបានការចូលរួមជាវាគ្មិនដោយលោកជំទាវ ម៉ែននារីសោភ័ក្រអគ្គលេខាធិការរងទី1កាកបាទក្រហមកម្ពុជានិងជាអនុប្រធានអចិន្ត្រៃយ៍ក្រុមការងារអិសរាជជនឆ្នើមថ្នាក់ជាតិចាសសូមគោរពជំរាបសួរលោកជំទាវចាលោកជំទាវសុខទុក្ខយ៉ាងណាដែរចាសូមអរគុណសុខធម្មតាទេចាចាសូមអរគុណណាស់បន្ទាប់ពីបានទស្សនានៅចំណាប់អារម្មណ៍របស់យុវជនអំបញ្ញមិញនេះថាតើលោកជំទាវមានយោបល់យ៉ាងណាដែរទៅលើចំណាប់អារម្មណ៍ទាំងនោះសូមគោរពអញ្ជើញចាសូមអរគុណណាស់ដែលមានឱកាសបានឃើញនៅទស្សនៈយុវជនដែលបងប្អូនយើងបានខិតខំស្រង់យកព័ត៌មានជាពិសេសសម្រងអំពីមតិមហាជននេះការនេះបានបង្ហាញឲ្យឃើញថាបងប្អូនយើងបានមានការជួបជ្រាបអំពីការយល់ដឹងអំពីបញ្ហាអេដស៍ក៏ដូចជាបញ្ហា
ការងារសុខភាពមេដានិងទារកដែលកាកបាទក្រហមកម្ពុជាយើងបាននឹងកំពុងតែបំពេញយ៉ាងជាពិសេសនៅក្នុងការអប់រំផ្សព្វផ្សាយលើកកម្ពស់ការយល់ដឹងនេះតែម្ដងចា៎សូមអរគុណចាលោកជំទាវចាដូច្នេះជាបន្តនាងខ្ញុំសូមគោរពអញ្ជើញលោកជំទាវក៏ដូចជាទូរទស្សនិកជនតាមដានទស្សនាវីដេអូនៅក្នុងវគ្គទី1របស់យើងតែម្ដងសូមគោរពអញ្ជើញចាចាប់តាំងពីមុនពេលក៏ដូចជាបន្ទាប់ពីសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបានទទួលក្រមងារទី1កាលពីថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2006ជាអិសរាជជនឆ្នើមថ្នាក់ជាតិនៃវេទិកាភាពជាអ្នកដឹកនាំតំបន់អាស៊ីប៉ាស៊ីហ្វិកឆ្លើយតបមេរោគអេដជំងឺអេដនិងការអភិវឌ្ឍនៅកម្ពុជានិងក្រមងារទី2ជាអិសរាជជនឆ្នើមថ្នាក់ជាតិនៃផែនការសកម្មភាពរួមអគ្គលេខាធិការអង្គការសហប្រជាជាតិដើម្បីសុខភាពស្ត្រីនិងកុមារកាលពីថ្ងៃទី21ខែកុម្ភៈឆ្នាំ2011ក្រុមការងារអិសរាជជនឆ្នើមថ្នាក់ជាតិក៏បានបង្កើតឡើងបំពេញភារកិច្ចជាសេនាធិការដែលមានលោកជំទាវគតិសង្ឃហបណ្ឌិតខួនសុដារីអនុប្រធានកាកបាទក្រហមកម្ពុជាជាប្រធានសកម្មភាពរបស់ក្រុមការងារអិសរាជជនឆ្នើមថ្នាក់ជាតិនេះគឺបានបង្កើតសកម្មភាពជាច្រើនក៏ដូចជាសកម្មភាពផ្សព្វផ្សាយអំពីការយល់ដឹងជាពិសេសជំរាបព័ត៌មាននេះទៅដល់យុវជនឲ្យគាត់បានយល់ដឹងកាន់តែច្រើនពាក់ព័ន្ធជាមួយនឹងវិស័យសុខាភិបាលពាក់ព័ន្ធជាមួយនឹងបញ្ហាសុខភាពរបស់គាត់ហើយជាពិសេសការទប់ស្កាត់ការរីករាលដាលនៃជំងឺឆ្លងក៏ដូចជាជំងឺអេដនិងជំងឺកាមរោគផ្សេងៗផងដែរបងហើយក៏មានជាការលើកទឹកចិត្តសម្រាប់អ្នកដែលមានបញ្ហានេះឲ្យគាត់ហ៊ានប្រឈមមុខកុំឲ្យមានការរើសអើងហើយក៏កុំឲ្យគាត់បាក់ទឹកចិត្តនៅពេលដែលមានបញ្ហានេះកើតឡើងឲ្យគាត់ហ៊ានដោះស្រាយហើយនឹងចូលរួមឲ្យប្រតិកម្មជាមានដំណោះស្រាយមួយគឺអាចជួយឲ្យកាត់បន្ថយអត្រានៃជំងឺឆ្លងនេះកាន់តែច្រើនបងបាទដើម្បីចូលរួមឲ្យសម្រេចបានយុទ្ធសាស្ត្រ03គឺ0គ្មានការឆ្លងមេរោគអេដថ្មី0គ្មានការស្លាប់ដោយសារមេរោគអេដនិង0គ្មានការរើសអើងចំពោះអ្នកជំងឺមេរោគអេដបញ្ហានៃការរើសអើងចំពោះអ្នកផ្ទុកមេរោគអេដបច្ចុប្បន្នមានប្រមាណ 2% ប៉ុណ្ណោះហើយក្នុងចំណោមនោះភាគច្រើនគឺជាអ្នកផ្ទុកមេរោគអេដខ្លួនឯងដែលមានការរើសអើងចំពោះខ្លួនឯងចំពោះបញ្ហាប្រឈមមួយចំនួនទៀតដែលកំពុងតែកើតមានក្រុមប្រឈមខ្ពស់ទាំង4អ្នកផ្ទុកមេរោគអេដមិនព្រមទៅទទួលយកឱសថប្រឆាំងមេរោគអេដការកើនឡើងអត្រាឆ្លងមេរោគអេដពីម្ដាយទៅទារកហេតុដូចនេះអ្វីដែលជាការគិតគូររួមគ្នារវាងកាកបាទក្រហមកម្ពុជាក្រុមការងារអិសរាជជនឆ្នើមថ្នាក់ជាតិនិងអង្គការ UNAIDS គឺត្រូវបន្តលើកកម្ពស់ការអប់រំផ្សព្វផ្សាយនិងគិតគូរដល់ទារកកុមារដែលកើតមកហើយមានផ្ទុកមេរោគអេដបានទទួលការព្យាបាលដោយឱសថប្រឆាំងមេរោគអេដនេះជាខ្លឹមសារនៃសវនកម្មរវាងលោកជំទាវគតិសង្ឃហបណ្ឌិតខួនសុដារីជាមួយលោកស្រីប៉ាត្រីស៊ីយ៉ាអងពីននាយិកាអង្គការ UNAIDS ប្រចាំនៅកម្ពុជាចាសម្រាប់មេរោគអេដដូចជាការឆ្លងការការពារនិងការប្រុងប្រយ័ត្ននិងការមិនរើសអើងដល់អ្នកជំងឺមេរោគអេដផ្សេងការឆ្លងគឺឆ្លងដោយការរួមភេទការចាក់ម្ជុលឬក៏ប្រើប្រាស់ម្ជុលឆ្លងពីម្ដាយទៅកូនហើយឆ្លងតាមរយៈឈាមយើងអាចការពារយ៉ាងម៉េចយើងអាចការពារដោយនៅពេលរួមភេទយើងត្រូវប្រើប្រាស់ស្រោមអនាម័យក៏ដូចជាយើងត្រូវទៅពេទ្យដើម្បីពិនិត្យទៅយើងដឹងអំពីជំងឺក្នុងខ្លួនថាយើងមានជំងឺអេដដើម្បីការប្រើប្រាស់ថ្នាំដែលវិជ្ជបញ្ជាតាមវិជ្ជបញ្ជារបស់លោកគ្រូពេទ្យយន្តការក្រុមការងារអិសរាជជនឆ្នើមថ្នាក់ជាតិដែលបានរៀបចំឡើងនិងកែសម្រួលឡើងវិញនៅឆ្នាំ2019ហើយបានគ្របដណ្ដប់ទៅដល់សាខាទាំង25រាជធានីខេត្តនៅឆ្នាំ2020កំពុងអនុវត្តការងារអប់រំផ្សព្វផ្សាយទូលំទូលាយទៅដល់សហគមន៍ដែលក្នុងចំណុចនេះជារៀងរាល់ឆ្នាំសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនតែងតែផ្ញើសារលិខិតជូនបងប្អូនជនរួមជាតិក្នុងឱកាសទិវាជាតិសុខភាពមាតាទារកនិងកុមារ21កុម្ភៈទិវាឆ្មបជាតិអន្តរជាតិ5ឧសភានិងទិវាពិភពលោកប្រយុទ្ធនឹងជំងឺអេដ1ធ្នូសម្រាប់ការផ្សព្វផ្សាយសារលិខិតរបស់សម្ដេចប្រធានក្នុងទិវាជាតិសុខភាពមាតាទារកនិងកុមារលោកជំទាវ ពុំចន្ទទីនីអគ្គលេខាធិការកាកបាទក្រហមកម្ពុជាបានអញ្ជើញអានដោយផ្ទាល់ក្រោមការរៀបចំពិធីដោយក្រសួងសុខាភិបាលចំពោះសុខភាពមាតាទារកនិងកុមារហ្នឹងគឺបងអូនយល់ឃើញថាតាមពិតទៅម្ដាយគួរតែ
ឧស្សាហ៍ទៅពិនិត្យផ្ទៃពោះរៀងរាប់4ខែម្ដងដើម្បីតាមដានអំពីសុខភាពកូនក៏ដូចជាជីពចរកូនក្នុងផ្ទៃហើយថាយើងចង់ដឹងថាតើកូនមានការលូតលាស់ឬក៏មិនលូតលាស់ដើម្បីពេលមានបញ្ហាអីយើងសំណុកពិភាក្សាក៏ដូចជាដោះស្រាយជាមួយនឹងគ្រូពេទ្យទាន់ពេលវេលាម្យ៉ាងវិញទៀតចំពោះកុមារក៏ដូចគ្នាយើងចង់តាមដានអំពីសុខភាពរបស់កុមារអំពីការវិវត្តការលូតលាស់របស់កុមារដូចគ្នាផងដែរក្រុមការងារអិសរាជជនឆ្នើមថ្នាក់ជាតិដែលបង្កើតឡើងដោយសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដែលមានលោកជំទាវ ម៉ែននារីសោភ័ក្រអគ្គលេខាធិការរងទី1កាកបាទក្រហមកម្ពុជានិងជាអនុប្រធានអចិន្ត្រៃយ៍តែងតែធ្វើសកម្មភាពអប់រំផ្សព្វផ្សាយជាប្រចាំដើម្បីលើកកម្ពស់ការយល់ដឹងដល់បងប្អូនប្រជាពលរដ្ឋយុវជនសិស្សនិស្សិតដែលជាក់ស្ដែងនេះសកម្មភាពលេចធ្លោមួយគឺកិច្ចពិភាក្សាស្ដីពីរួមគ្នាពង្រឹងសេវាសុខភាពបន្តពូជសុខភាពមាតាទារុកុមារយុវវ័យនិងអាហារូបត្ថម្ភដើម្បីឈានទៅសម្រេចគោលដៅអភិវឌ្ឍប្រកបដោយចីរភាពឆ្នាំ2030ដែលលោកជំទាវបានដឹកនាំសម្របសម្រួលចាសសូមអរគុណណាស់លោកជំទាវគិតមកដល់ពេលនេះចូលមកដល់ខែទី9ហើយដែលក្រុមការងារអិសរាជជនឆ្នើមថ្នាក់ជាតិបាននឹងកំពុងបំពេញនៅបេសកកម្មការងារដ៏មមាញឹកដូច្នេះនាងខ្ញុំសូមអនុញ្ញាតលោកជំទាវមេត្តារៀបរាប់ត្រួសនៅចំណុចសំខាន់នៃលទ្ធផលការងារអិសរាជជនឆ្នើមថ្នាក់ជាតិដែលសម្រេចបានក្នុងរយៈពេល8ខែដើមឆ្នាំ2023នេះសូមគោរពអញ្ជើញចាសូមអរគុណណាស់ចំពោះការចាប់អារម្មណ៍ទៅលើសមិទ្ធផលនិងការងារក្នុងរយៈពេល8ខែរបស់ក្រុមការងារអិសរាជជនឆ្នើមថ្នាក់ជាតិក៏ដូចជាកាកបាទក្រហមកម្ពុជាចឹងទេនៅក្នុងនេះគឺយើងបានឃើញហើយបទយកការក៏ដូចជាទស្សនៈមហាជនផ្សេងស្ដីអំពីការយល់ដឹងអំពីបញ្ហាមេរោគអេដជំងឺអេដក៏ដូចជាបញ្ហាសុខភាពមាតាទារកនិងកុមារចំពោះសកម្មភាពនៅក្នុងលទ្ធផលការងារសំខាន់ក្នុងរយៈពេល8ខែនេះនឹងខ្ញុំសូមជម្រាបជូនថាយើងមានផែនការសកម្មភាពរបស់យើងដែលអនុវត្តជាប្រចាំហើយដែលយើងតែងតែមានការពិគ្រោះយោបល់នៅក្នុងក្រុមការងាររបស់យើងក៏ដូចជាទទួលបាននៅមតិឯកភាពអំពីថ្នាក់ដឹកនាំនៅក្នុងការងារនេះគឺយើងឃើញថាទី1ពេលយើងគិតអំពីប្រតិទិនការងារក្នុងរយៈពេល8ខែដើមឆ្នាំនេះគឺយើងមានទិវាជាតិសំខាន់ចំនួន2ទី1គឺទិវាសុខភាពមាតាទារកនិងកុមារនៅថ្ងៃទី21ខែកុម្ភៈហើយនិងទី2ទៀតគឺទិវាឆ្មបជាតិនិងអន្តរជាតិដែលការងារនេះពាក់ព័ន្ធទៅនឹងគោរមងារទី2របស់សម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដែលជាអិសរាជជនឆ្នើមថ្នាក់ជាតិនៃផែនការសកម្មភាពរួមអគ្គលេខាធិការអង្គការសហប្រជាជាតិដើម្បីសុខភាពស្ត្រីនិងកុមារចា៎អញ្ចឹងដើម្បីឈានទៅអនុវត្តនៅតាមប្រតិទិនការងារទាំងនេះគឺថាក្រៅអំពីការចូលរួមនៅក្នុងការចេញនៅសារហៅថាសារលិខិតរបស់សម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែននៅក្នុងឱកាសទិវាជាតិទាំងពីរនេះគឺយើងមានរៀបចំជាវេទិកាជាការពិភាក្សាក៏ដូចជាការចូលរួមជាមួយនឹងហៅថាជំនាញឧទាហរណ៍ដូចនៅក្នុងថ្ងៃដែលខាងឯកឧត្តមរដ្ឋមន្ត្រីក្រសួងសុខាភិបាលអញ្ចឹងគឺយើងបានទៅជួបជាមួយនឹងជំនាញនៅខាងផ្នែកហៅថាសុខភាពមាតានិងទារកនឹងតែម្ដងគឺថាពួកយើងមានការចូលរួមដោយផ្ទាល់និងដោយប្រយោលតាមហៅថាប្រព័ន្ធ Zoom អញ្ចឹងទេអ្នកដែលចូលរួមដោយផ្ទាល់គឺអ្នកដែលបំពេញការងារនៅក្នុងរាជធានីភ្នំពេញនេះហៅថាអាចចូលរួមបានទី2ទៀតបើកឱកាសទៅតាមរយៈប្រព័ន្ធ Zoom ទៅអញ្ចឹងសារលិខិតឬក៏ខ្លឹមសារកន្លឹះដែលយើងផ្សព្វផ្សាយនឹងទៅបានទៅដល់ជំនាញតែម្ដងចានឹងហៅថាទី1នៅក្នុងដែលយើងអនុវត្តទៅតាមប្រតិទិនការងារទី2ទៀតនៅក្នុងឱកាសទិវាឆ្មបជាតិនិងអន្តរជាតិនោះគឺយើងបានជួបជាមួយនឹងខាងគណៈឆ្មបរួមជាមួយនឹងការចូលរួមអញ្ចឹងនៅពេលនោះគឺយើងមានសារលិខិតរបស់សម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនផងដែរហើយក៏មានអង្គការអន្តរជាតិជាដៃគូរបស់ក្រសួងសុខាភិបាលហ្នឹងក៏បានចូលរួមនៅក្នុងនឹងដែរអញ្ចឹងទេបង្ហាញឲ្យឃើញថាអ្វីដែលយើងបានធ្វើនេះទី1ជ្រួតជ្រាបទៅដល់អ្នកអនុវត្តផ្ទាល់ហើយទន្ទឹមនោះការផ្សព្វផ្សាយទៅតាមរយៈកម្មវិធីដូចជាកម្មវិធីអិសរាជជនឆ្នើមថ្នាក់ជាតិដែលយើងតែងតែមានផលិតជាប្រចាំខែនេះក៏អាចហើយថាធ្វើឲ្យការផ្សព្វផ្សាយរបស់យើងនឹងកាន់តែបានទូលំទូលាយថែមទៀតហើយទន្ទឹមនឹងនោះក៏ដែរគឺថានៅក្នុងការដែលយើងបានចុះទៅជួបកន្លែងនីមួយដូចជានិស្សិតដូចជាយុវជនដូចជាទៅតាមសាខាសាលាគឺយើងតែងមានហៅថាការបោះពុម្ពផ្សាយជាប្រតិបត្តិព័ត៌មានអញ្ចឹងប្រតិបត្តិព័ត៌មាននោះគឺយើងហៅថាមួយយើងប្រើតាមហៅថាសម័យ digital តែទន្ទឹមនោះការបោះពុម្ពជាហៅថាជា print ជាឯកសារក៏យើងមានអញ្ចឹងគឺយើង
យើងថាដើរទៅតាមហៅថាវិធីនិងមធ្យោបាយដែលធ្វើយ៉ាងណាដើម្បីឲ្យមានការយល់ដឹងកាន់តែទូលំទូលាយអញ្ចឹងនៅក្នុងរយៈពេល8ខែដើមឆ្នាំនេះបើយើងគិតអំពីតួលេខនៅក្នុងការដែលយើងចុះបានទៅដោយផ្ទាល់ទៅតាមរយៈការចោះជួបដោយផ្ទាល់ព្រោះយើងថាយើងមានទាំងសាខា25រាជធានីខេត្តក៏ដូចជាក្រុមការងារអិសរាជជនឆ្នើមថ្នាក់ជាតិនៅតាមសាខានីមួយៗអញ្ចឹងទេខាងផ្នែកសុខភាពស្ត្រីនិងកុមារនេះគឺយើងអាចបានទៅហៅថាជួយទៅដល់ស្ត្រីដែលមានដែលបានសម្រាប់កូននោះឬក៏មានសម្រាប់កូននៅមណ្ឌលសុខភាពនោះគឺយើងបានជាង2500នាក់ចាជាង2500នាក់ហើយបើសិទ្ធិស្ត្រីដែលទទួលបានសារអប់រំផ្សព្វផ្សាយវិញគឺយើងមានជាង6000នាក់6300នាក់ជាងហើយបើសិនជានិយាយអំពីបញ្ហាអេដដោយសារថានៅក្នុងការដែលយើងអនុវត្តការងាររបស់យើងនេះបន្ទាប់មកទៀតគឺការផុតពីប្រតិទិនការងារនៃទិវាជាតិសុខភាពមេដាទារកនិងកុមារ21កុម្ភៈបន្ទាប់មកយើងដែលមានទិវាឆ្មបជាតិអន្តរជាតិនៅថ្ងៃទី5ខែឧសភាគឺយើងគិតគូរអំពីការឈានឈ្មោះទៅទិវាពិភពលោកប្រយុទ្ធនឹងជំងឺអេដអញ្ចឹងទេការចូលអប់រំផ្សព្វផ្សាយខាងបញ្ហាជំងឺអេដនេះគឺយើងបានជួបដោយផ្ទាល់ជាមួយនឹងអ្នកដែលផ្ទុកមេរោគអេដទូទាំងការជួយសម្រួលខាងផ្នែកជីវភាពផងគឺបានជាង1300នាក់ហើយនៅក្នុងខាងផ្នែកការអប់រំផ្សព្វផ្សាយវិញទៅដល់ក្រុមកុនលឹះនិងគោលដៅឧទាហរណ៍ដូចជាយុវជននៅក្នុងតាមគ្រឹះស្ថាននៅវិទ្យាស្ថានបច្ចេកវិទ្យាដែលយើងបានទៅដល់នេះគឺបូកសរុបទៅគឺយើងបានជាង2300នាក់ដែរអញ្ចឹងនេះហៅថាជាលទ្ធផលសំខាន់នៅក្នុងការងាររបស់យើងហើយទន្ទឹមនឹងនោះការចូលរួមនៅក្នុងសិក្ខាសាលាដែលរៀបចំដោយក្រសួងជំនាញដោយខាងផ្នែកជំងឺអេដចឹងគឺយើងមានកិច្ចសហការជាមួយនឹងអាជ្ញាធរជាតិប្រយុទ្ធនឹងជំងឺអេដដែលតែងតែមានការប្រជុំជារៀងរាល់ខែចាអញ្ចឹងខាងផ្នែកសុខភាពមេដានិងទារកគឺថាមានជំនាញមានកិច្ចប្រជុំមានសិក្ខាសាលាគឺយើងតែងតែចូលរួមហើយយើងតែងតែចែករំលែកនៅបទពិសោធន៍ការងារក៏ដូចជាសម្ដៅធ្វើយ៉ាងណាសម្រាប់ទស្សនៈរបស់សម្ដេចគតិប្រិមដិតប៊ុនរនីហ៊ុនសែនលោកថាក្រមងារនេះគឺនៅក្នុងនាមលោកទទួលហើយថាជាតំណាងឲ្យប្រទេសជាតិក៏ប៉ុន្តែផលប្រយោជន៍ដែលបានមកគឺទៅដល់បងប្អូនប្រជាពលរដ្ឋយើងចាអញ្ចឹងការអប់រំផ្សព្វផ្សាយនេះលើកកម្ពស់ការយល់ដឹងនេះគឺថាជាផលប្រយោជន៍ដែលខាងផ្នែកសុខុមាលភាពបងប្អូនប្រជាពលរដ្ឋគឺជាប្រការដ៏សំខាន់បំផុតចាសូមអរគុណណាស់លោកជំទាវឃើញថាទោះស្ថិតក្នុងកលៈទេសៈណាឬក៏នៅក្នុងស្ថានភាពការរីករាលដាលនៃជំងឺ Covid-19 ក៏ដោយក៏ឃើញថាក្រុមការងារអិសរាជជនឆ្នើមថ្នាក់ជាតិមិនបានថមថយនៅបេសកកម្មដ៏មមាញឹករបស់ខ្លួនឡើយចាទោះបីតែយើងថាយើងបានប្រើទៅតាមហៅថា3កុំនិង3ការពារនោះបើយើងមិនអាចធ្វើនៅកន្លែងបិទគប់បានក៏ប៉ុន្តែយើងអាចធ្វើនៅតាមទីចំហបានជាក់ស្ដែងដោយកម្មវិធីអិសរាជជនឆ្នើមថ្នាក់ជាតិដែលយើងតែងតែថតនៅក្នុង studio ឬក៏នៅក្នុងបន្ទប់គឺយើងទៅថតនៅខាងទីវាលវិញហើយអញ្ចឹងកម្មវិធីសិក្ខាសាលាដែលយើងមិនអាចធ្វើបានតាមរយៈការអញ្ជើញមកផ្ទាល់គឺយើងធ្វើការប្រជុំទៅតាមរយៈប្រព័ន្ធ Zoom ប្រព័ន្ធអនឡាញចាហើយនឹងកន្លែងណាដែលយើងបានចុះទៅផ្ទាល់គឺយើងហៅថាការរក្សានៅការពាក់ម៉ាស់ការលាងដៃនឹងអាល់កុលការវាស់កម្ដៅអញ្ចឹងបានន័យថាយើងសកម្មភាពការងាររបស់យើងនៅតែបន្តបើទោះបីនៅក្នុងស្ថានភាពកូវីដក៏ដោយដូច្នេះនាងខ្ញុំក៏សូមអនុញ្ញាតលោកជំទាវមេត្តារំលេចបន្ថែមនៅចំណុចសំខាន់ដែលញ៉ាំងឲ្យការងាររបស់អិសរាជជនឆ្នើមថ្នាក់ជាតិនោះបាននឹងកំពុងអនុវត្តប្រកបដោយប្រសិទ្ធភាពជាងមុនទោះបីជាស្ថិតនៅក្នុងស្ថានភាពកូវីដ 19ក៏ដោយនោះចាសូមគោរពអញ្ជើញចានៅក្នុងនេះគឺយើងបានឃើញរូបភាពហើយទៅរូបភាពទាំងនៅក្នុងពេលដំណាក់កាលដំបូងដែលសម្ដេចគតិប្រិមដិតប៊ុនរនីហ៊ុនសែនមុននឹងលោកទទួលបានគោរមងារនៅក្នុងនេះយុវសិស្សរបស់យើងគឺគាត់បានឆ្លើយត្រឹមត្រូវតែខ្ញុំគ្រាន់តែចង់គូសបញ្ជាក់បន្ថែមទៀតនៅក្នុងការសម្លឹងឃើញគឺយើងថាភាពជាអ្នកដឹកនាំអញ្ចឹងភាពជាអ្នកដឹកនាំនិងមគ្គទេសភាពរបស់សម្ដេចគតិប្រិមដិតប៊ុនរនីហ៊ុនសែនដែលទី1ក្នុងនាមជាប្រធានកាកបាទខមកម្ពុជាទី2គឺជាក្នុងនាមជាភរិយានាយករដ្ឋមន្ត្រីតែទន្ទឹមនឹងនោះក្រៅអំពីកម្មវិធីការងារនៅកាកបាទខមកម្ពុជាលោកមានហៅថាសកម្មភាពដោយឡែកមួយទៀតអញ្ចឹងនៅក្នុងពេលនោះដោយសារថាមានការរើសអើងជាមួយនឹងអ្នកជំងឺអេដសកម្មភាពរបស់លោកគឺអត់បានបញ្ចេញមកនៅក្នុងប្រព័ន្ធព័ត៌មានទេលោកតែងតែបានជួបឬក៏ហៅថាចាត់តំណាងនោះទៅជួបដោយស្ងាត់នៅក្នុងទឹកមិនស្ងាត់ទេចង់និយាយថាដោយពុំមានការផ្សាយចេញទៅប្រព័ន្ធព័ត៌មានទៅជួបនឹង
ដែលអ្នកដែលផ្ទុកមេរោគអេដហ្នឹងដោយផ្ទាល់តែម្ដងហើយជាពិសេសបង្កើតនៅក្នុងកម្មវិធីតាមរយៈទូរទស្សន៍បាយ័នទូរគតជនអញ្ចឹងពាក្យថាទូរគតជននេះនៅក្នុងនោះគឺមានបង្កប់អ្នកដែលរងគ្រោះដោយសារជំងឺអេដហ្នឹងដែរអញ្ចឹងនឹងសំខាន់នេះភាពជាអ្នកដឹកនាំហ្នឹងហើយគេថាភាពជាគំរូរបស់អ្នកដឹកនាំហើយដែលបង្ហាញជាពិសេសនៅក្នុងការមិនរើសអើងនឹងតែម្ដងហើយអញ្ចឹងភាពជាអ្នកដឹកនាំនេះយើងឃើញតែសម្ដេចគតិព្រមដិតប៊ុនរ៉ានីហ៊ុនសែននៅក្នុងនាមដែលបានទទួលគោរមងារជាអិសរាជជនឆ្នើមថ្នាក់ជាតិនេះតែទន្ទឹមនោះយើងឃើញថាទាំងពីព្រះករុណាព្រះមហាក្សត្រសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាព្រះប្រធានកិត្តិយសហើយនឹងថ្នាក់ដឹកនាំដូចជាសម្ដេចតេជោអញ្ចឹងនៅក្នុងការដឹកនាំភាពជាគំរូហ្នឹងគឺថាបង្ហាញនៅភាពជិតស្និទ្ធនឹងការយកចិត្តទុកដាក់ចំពោះអ្នកជំងឺអេដក៏ដូចជាអ្នកមានពិការភាពបានន័យថាអ្នកដែលងាយរងគ្រោះបំផុតហ្នឹងអញ្ចឹងទេអាហ្នឹងហើយដែលជាកត្តាមួយបង្ហាញឲ្យឃើញថាថ្នាក់ដឹកនាំដល់ថ្នាក់ភរិយានាយករដ្ឋមន្ត្រីដល់ទៅព្រះមហាក្សត្រមិនរើសអើងផងមានរឿងអីយើងត្រូវរើសអើងជាមួយអ្នកជំងឺអេដប្រការនេះហើយដែលជាកត្តាមួយជំរុញឲ្យប្រជាពលរដ្ឋម្ដងបន្តិចគឺគាត់ផ្លាស់ប្ដូរអេរយាប័តពីការរើសអើងជាមួយអ្នកជំងឺអេដមកទៅជាយើងផ្ដល់នៅហៅថាការជួយការលើកទឹកចិត្តនិងការយកចិត្តទុកដាក់នៅក្នុងការជួយដល់បងប្អូនយើងដែលផ្ទុកមេរោគអេដចា៎នៅក្នុងនេះគួបផ្សំជាមួយនឹងហៅថាភាពជាគំរូរបស់ថ្នាក់ដឹកនាំគឺយើងហៅថាការបង្កើតឲ្យមានបណ្ដាញក្រុមការងាររបស់យើងហើយយន្តការក្រុមការងារអិសរាជជនឆ្នើមថ្នាក់ជាតិបន្ថែមពីលើបណ្ដាញសាខារបស់កាកបាទក្រហមកម្ពុជាដែលកំពុងមានស្រាប់ហើយដូចនៅក្នុងនេះបទយកការរបស់យើងក៏បានបកស្រាយរួចហើយផងដែរអញ្ចឹងទៅនឹងទន្ទឹមនោះគឺថាដូចក្នុងចាប់ផ្ដើមដំបូងយើងមានយុទ្ធសាស្ត្រយើងមានផែនការអនុវត្តរបស់យើងហើយបើដូចនៅក្នុងការងារអេដគឺយើងយកយុទ្ធសាស្ត្ររបស់ជាតិយើងជាគោលគឺហៅថាទិសដៅឈានទៅបញ្ចប់អេដនៅក្នុងឆ្នាំ2025ហើយយើងក៏មានកិច្ចសហប្រតិបត្តិការជាតិនិងអន្តរជាតិដូចខ្ញុំនិយាយចឹងអាជ្ញាធរជាតិប្រយុទ្ធនឹងជំងឺអេដជាមួយនឹងក្រសួងនិងជំនាញពាក់ព័ន្ធហើយយើងឃើញចំនួនរបស់លោកជំទាវគតិសង្ឃបណ្ឌិតប្រធានក្រុមការងារអិសរាជជនឆ្នើមថ្នាក់ជាតិជាមួយនឹងខាងតំណាងរបស់អង្គការ UN អញ្ចឹងទេអាកិច្ចសហប្រតិបត្តិការជាតិនិងអន្តរជាតិនេះហើយនឹងស្ថាប័នពាក់ព័ន្ធនេះក៏ជាកម្លាំងជំរុញមួយទៀតដែលធ្វើឲ្យលទ្ធផលការងាររបស់កាកបាទក្រហមកម្ពុជានិងក្រុមការងារអិសរាជជនឆ្នើមថ្នាក់ជាតិរបស់យើងនេះកាន់តែមានកម្លាំងចូលរួមថែមទៀតចា៎សូមអរគុណណាស់លោកជំទាវសម្រាប់ការផ្ដល់នៅការបកស្រាយយ៉ាងក្បោះក្បាយនៅក្នុងវគ្គទី1របស់យើងដូច្នេះជាបន្តនេះខ្ញុំអនុញ្ញាតគោរពអញ្ជើញលោកជំទាវក៏ដូចជាទូរទស្សនិកជនតាមដានទស្សនានៅវីដេអូនៅក្នុងវគ្គទី2របស់យើងតែម្ដងសូមគោរពអញ្ជើញចា៎ក្នុងគោលបំណងបញ្ជ្រាបការយល់ដឹងបានទូលំទូលាយនៅខ្លឹមសារជាមូលដ្ឋាននេះជាពិធីអប់រំផ្សព្វផ្សាយលើកកម្ពស់ការយល់ដឹងការបង្ការការចម្លងមេរោគអេដនិងកាមរោគក្នុងចំណោមយុវជននៅវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាដែលរៀបចំដោយក្រុមការងារអិសរាជជនឆ្នើមថ្នាក់ជាតិសូមក្មួយស្ដាប់នឹងទោះបីការងារនឹងវាគេរៀងប្រយោលពីការសិក្សាយើងក៏ដោយប៉ុន្តែយើងក៏ត្រូវតែដឹងដែរព្រោះជាទូទៅការរៀនមិនរៀនតែដូចជាភាសានិយាយប្រាប់ក្មួយថាការរៀនមិនរៀនតែយើងប្រើពាក្យ hard skill ចុះអានឹងគឺចំណេះអានឹងចំណេះដឹងវិជ្ជាជីវៈសម្រាប់ទៅអនាគតរបស់យើងហើយមនុស្សយើងបើសិនណាយើងពឹងតែ hard skill មួយមុខដោយមិនមាន soft skill សោះក៏កើតដែរហើយដូចតិចណូខ្ញុំតែសួរក្មួយថាតិចណូដាក់កម្មវិធីនៅឆ្នាំទី1ក្មួយរៀនអីគេ philosophy ទស្សនវិជ្ជាហើយខ្ញុំមិនដឹងថាគ្រូក្មួយបញ្យល់មិនទេប៉ុន្តែក្មួយត្រូវដឹងថារៀនអា philosophy ហ្នឹងដើម្បីអីដើម្បីអាការងារអា soft skill ហ្នឹងហើយហ្នឹងមនុស្សចេញទៅឲ្យចេះរស់ក្នុងសង្គមលោកជំទាវ ម៉ាណេរី សោភ័ក្រអគ្គលេខាធិការរងទី1កាកបាទក្រហមកម្ពុជានិងជាអនុប្រធានអចិន្ត្រៃយ៍ក្រុមការងារអិសរាជជនឆ្នើមថ្នាក់ជាតិដែលបានអញ្ជើញជាអធិបតីក្នុងពិធីផ្សព្វផ្សាយបានរំលឹកថា
កាកបាទក្រហមកម្ពុជាដែលមានសម្ដេចព្រះមហាក្សត្រីនរោត្តម មុនិនាថ សីហនុព្រះវររាជមាតាជាតិខ្មែរជាព្រះប្រធានកិត្តិយសនិងសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនជាប្រធានបានធ្វើសកម្មភាពរួមចំណែកជាមួយរាជរដ្ឋាភិបាលក្នុងការលើកកម្ពស់ជីវភាពក៏ដូចជាជួយឲ្យប្រជាពលរដ្ឋមានសុខភាពរឹងមាំក្រុមគ្រួសារមានសុភមង្គលនិងរីកចម្រើនតាក់ទងដល់ពិធីផ្សព្វផ្សាយនេះលោកជំទាវបានគូបញ្ជាក់គោលបំណងនៅក្នុងថ្ងៃនេះគឺទី1គឺថាផ្សព្វផ្សាយទៅដល់ផ្ទាល់ដល់ក្មួយៗដែលជានិស្សិតហើយទើបតែឆ្លងកាត់ហៅថាមធ្យមសិក្សាហើយចូលវ័យនៅក្នុងឆ្នាំទី1នៃឧត្តមសិក្សាក៏ប៉ុន្តែនៅទន្ទឹមនឹងហៅថាការសិក្សាដើម្បីយកចំណេះដឹងជាមូលដ្ឋានហើយនឹងជំនាញណាចូលនេះចូលដល់តិចទៀតចាប់យកជំនាញណាចូលមកដល់ឧត្តមសិក្សានេះគឺយើងចាប់យកជំនាញសម្រាប់អនាគតរបស់ក្មួយៗទៅថ្ងៃមុខក៏ប៉ុន្តែនៅក្នុងចំណោមយុវជននេះគឺត្រូវមានការយល់ដឹងបន្ថែមទៀតជាច្រើនដែលពាក់ព័ន្ធទៅនឹងហៅថាសង្គមអញ្ចឹងទេបាននៅក្នុងថ្ងៃនេះណាគោលបំណងនៅក្នុងការដែលចាប់យកយុវជននៅតាមគ្រឹះស្ថានឧត្តមសិក្សាជាហៅថាមុខសញ្ញាមួយនៃការផ្សព្វផ្សាយអំពីរឿងមេរោគអេដសនេះណាដោយសារថាហេតុផលទាំងអស់នេះយុវជនជាទំពាំងស្នងឫស្សីយុវជនគឺជាអ្នកបន្តវេនកិច្ចខិតខំប្រឹងប្រែងក្នុងការផ្តល់ចំណេះដឹងនានាឲ្យយុវនិស្សិតនៃវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាអ្នកជំនាញក្នុងវិស័យអេដជាបន្តបន្ទាប់បានថ្លែងពីលើវេទិកាសួរថាហេតុអីបានគាត់មានកាមរោគ បានជាគាត់ឆ្លងកាមរោគដោយសារនារីឬក៏បុរសដែលបម្រើការខាងផ្លូវភេទហ្នឹងបានប្រើប្រាស់សារអនាម័យត្រឹមត្រូវមួយល្អមែនទេរឿងដែលសំខាន់ផុតគាត់អត់បានប្រើស្រោមអនាម័យបានត្រឹមត្រូវទៀងទាត់នឹងជាប់លាប់អញ្ចឹងត្រូវគិតទាំងអស់ហ្នឹងពាក្យថាប្រើស្រោមអនាម័យត្រឹមត្រូវទៀងទាត់ជាប់លាប់គឺមានន័យចឹងហើយត្រឹមត្រូវមានន័យថាត្រូវយល់ពីប្រភេទស្រោមត្រូវយល់ពីគុណភាពរបស់ស្រោមត្រូវយល់ពីរបៀបពាក់ទៀងទាត់មានន័យថាជាប់លាប់ត្រូវតែរាល់ពេលរួមគ្នាត្រូវតែប្រើជានិច្ចអាហ្នឹងបានវាត្រឹមត្រូវបានវាទៀងទាត់បានវាជាប់លាប់ផ្អែកទៅលើយុទ្ធសាស្ត្ររបស់ថ្នាក់ជាតិគឺយើងតែងតែទី1យើងដើរទៅរកអីឈានឆ្ពោះទៅបញ្ចប់អេដគឺធ្វើយ៉ាងណាឲ្យអ្នកទុកមេរោគអេដហ្នឹងគាត់ហ៊ាននិយាយគឺកាត់បន្ថយការរើសអើងបើយើងរើសអើងគាត់មិនហ៊ាននិយាយប្រាប់មែនទេយើងថាអូគាត់លឺអ្នកនឹងទុកមេរោគអេដយើងរត់ឆ្ងាយសួរថាអ្នកណាហ៊ានប្រាប់គេនឹងអត់និយាយទេបន្ទាប់មកទៀតគឺគាត់មានការចូលរួមអីគាត់អាចចូលធ្វើការងារជាមួយយើងបានគាត់អាចរៀបចំផែនការជាមួយយើងបានគាត់អាចចូលសាលារៀននេះហើយគេហៅថាការចូលរួមដែលបង្កើតផែនការដោយគាត់អាចធ្វើការងារអ្វីៗបានសពបែបយ៉ាងគឺមិនមានការរើសអើងហើយក្នុងនោះធ្វើម៉េចឲ្យហ៊ាននិយាយគឺមានគោលនយោបាយនិងច្បាប់ចាគោលនយោបាយសម្រាប់អីអ្នកទុកមេរោគអេដនៅកន្លែងការងារឬមួយក៏ច្បាប់ស្ដីអំពីមេរោគអេដនៅក្នុងប្រទេសកម្ពុជាអ្នកណាហ៊ានរំលោភបំពានគឺគាត់មានសិទ្ធិរបស់គាត់នៅក្នុងការពារខ្លួនគាត់ដើម្បីឲ្យត្រូវគ្នានឹងយុវវ័យរបស់បងបកអ៊ំបកសំនួរនេះជូនទៅឲ្យអូនរឿតសខុនតាក់ទងនឹងកត្តាហានិភ័យខ្ពស់នៃការឆ្លងមេរោគអេដនិងជំងឺអេដគឺប្រឈមខ្លាំងជាងគេគឺចាប់ពីអាយុ25ឆ្នាំចុះក្រោមឬក៏ជាហានិភ័យជាពិសេសគឺបងប្អូនដែលជាសិស្សនិងនិស្សិតកំពុងតែវ័យដែលសបាយវ័យចង់ដឹងចង់ស្គាល់ប៉ុន្តែយើងត្រូវដឹងពីរបៀបនិងនីតិវិធីនៃការការពារផងដែរអ្នកជំនាញក្នុងវិស័យអេដបានរំលឹកថាការអប់រំផ្សព្វផ្សាយពីការលើកកម្ពស់ការយល់ដឹងការបង្ការការចម្លងមេរោគអេដនិងកាមរោគក្នុងចំណោមយុវជនឲ្យបានស៊ីជម្រៅនិងទូលំទូលាយដល់ចំណោមក្រុមប្រឈមខ្ពស់ទាំង4យុវវ័យយុវជននិងនិស្សិតនៅតាមសាកលវិទ្យាល័យគឺនឹងនាំដល់ក្រុមគ្រួសាររបស់គេមានការកែប្រែអាកប្បកិរិយាប្រកបដោយសីលធម៌ក្នុងការប្រព្រឹត្តដែលតាក់ទងនឹងសកម្មភាពរួមភេទប្រកបដោយសុវត្ថិភាពនិងមានការប្រុងប្រយ័ត្នខ្ពស់ព្រមទាំងត្រូវយល់ដឹងច្បាស់លាស់ពីគុណប្រយោជន៍នៃការប្រើប្រាស់ស្រោមអនាម័យនិងបំណិនជីវិតតាមមធ្យោបាយរៀងៗខ្លួននិងបង្កើតឲ្យមានការយល់ដឹងកាន់តែទូលំទូលាយអំពីសិទ្ធិជាមូលដ្ឋានរបស់អ្នកផ្ទុកមេរោគអេដត្រូវចូលរួមលុបបំបាត់ការរើសអើងគ្រប់ប្រភេទចំពោះបងប្អូនប្រជាពលរដ្ឋនិងគ្រួសារណាដែលមានមេរោគអេដនិងជំងឺអេដជាដើមសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅ
ចាបន្ទាប់ពីបានបង្ហាញជូននៅវីដេអូនៅក្នុងវគ្គទី2នេះនាងខ្ញុំសូមអនុញ្ញាតគោរពជំរាបសួរទៅលោកជំទាវថាតើយល់ឃើញយ៉ាងដូចម្តេចដែរចំពោះទស្សនៈនិងការឆ្លើយតបរបស់យុវជនយើងនោះចាសូមគោរពអញ្ជើញចានៅក្នុងនេះគឺថាខ្ញុំមានការចាប់អារម្មណ៍ហើយក៏សូមកោតសរសើរក្មួយហើយជាពិសេសយើងក្នុងជានាមថាក្រុមការងារដែលយើងបានចុះទៅផ្សព្វផ្សាយនេះគេថាទទួលបាននៅការលើកទឹកចិត្តមួយដែលឃើញថាយុវជនយើងគាត់ចាប់យកបានហើយយល់ឃើញថាអំពីសារៈសំខាន់នៃការអប់រំផ្សព្វផ្សាយរបស់យើងហើយនៅក្នុងនេះគឺថាគាត់បង្ហាញនៅទស្សនៈជីវិតជំនាញនៅក្នុងការចូលរួមព្រោះយើងឃើញហើយថាយើងឃើញនឹងថាយុវជនគឺជាអ្នកដែលហៅថាស្ថិតនៅក្នុងចំណោមដែលស្ថិតនៅក្នុងហៅថាភាពងាយរងគ្រោះដោយសារងាយនឹងរងគ្រោះដោយសារជំងឺអេដបើសិនជាគាត់មិនបានទទួលនៅព័ត៌មានគ្រប់គ្រាន់អំពីវិធីបង្ការនិងទប់ស្កាត់ការពារខ្លួនរបស់គាត់ដើម្បីកុំឲ្យមានជំងឺអេដហើយសំប្រការដ៏សំខាន់បំផុតនោះគឺយើងត្រូវបញ្ញាក់នៅក្នុងអារម្មណ៍របស់គាត់ដែលយើងឃើញថាជំងឺ Covid គឺយើងមានវិធានការការពារគឺយើងមានវ៉ាក់សាំងការពារតែដោយឡែកជំងឺមេរោគអេដនេះគឺថាកើតឡើងតែក្នុងមួយប៉ព្រិចភ្នែកទេបើយើងធ្វេសប្រហែសក៏ប៉ុន្តែគឺនឹងធ្វើឲ្យយើងនឹងជាប់នៅក្នុងជំងឺនេះរហូតទៅដល់មួយជីវិតហើយដែលយើងត្រូវតែផ្ដល់ថ្នាំមួយជីវិតតែម្ដងហើយនៅក្នុងការទស្សនៈនៃការចូលរួមនេះយើងឃើញថាយុវជនគឺជាកម្លាំងដែលពុទ្ធាការមានយុទ្ធសាស្ត្រមានការអនុវត្តមានទិសដៅច្បាស់លាស់តែខ្វះការចូលរួមគឺយើងមិនអាចសម្រេចបាននូវជោគជ័យទេអញ្ចឹងនៅក្នុងនេះទស្សនៈនឹងហៅថាភាពស្វាហាប់និងការមុខមុតរបស់គាត់នៅក្នុងការបញ្ចេញមតិបានន័យថាគាត់ទៅឯកភាពនឹងទទួលយល់ឃើញថានេះគឺជាការមួយដែលយើងត្រូវចូលរួមគិតគូរទាំងអស់គ្នាក្នុងនាមខ្លួនគាត់ជាយុវជនព្រោះថាគាត់បានលើកឡើងអំពីក្លឹមនៃជីវិតនៅក្នុងនោះគឺថាពលរដ្ឋម្នាក់គឺត្រូវតែជាពលរដ្ឋដែលមានសុខភាពល្អមានកម្លាំងមាំមួនប្រកបទៅដោយកាយសម្បទាប្រាសចាកពីជំងឺទាំងប្រាសចាកពីជំងឺផងហើយក៏ជាកសាងគ្រួសារមួយដ៏ល្អហើយនឹងដើម្បីហើយនៅក្នុងនេះដើម្បីបានគ្រួសារមួយដ៏ល្អសង្គមជាតិមួយដ៏ល្អគឺថាមានតែយុវជននេះហើយដែលជាអ្នកឈានមុខនៅក្នុងការងារអត់ទាំងនេះចា៎សូមអរគុណលោកជំទាវជាបន្តក៏សូមអនុញ្ញាតលោកជំទាវមេត្តាបង្ហាញតើអ្វីជាទិសដៅបន្តរបស់ក្រមការងារអិសរាជជនឆ្នើមនៅក្នុងការងាររបស់យើងនេះដូចខ្ញុំបានជម្រាបជូនខាងដើមអញ្ចឹងនៅក្នុងនេះការឈានឆ្ពោះទៅទិវាពិភពលោកប្រយុទ្ធនឹងជំងឺអេដឆ្នាំ2023ហើយដែលនៅក្នុងនេះគឺយើងដឹងហើយថានៅថ្ងៃទី1ធ្នូជារៀងរាល់ឆ្នាំហើយនៅក្នុងការរៀបចំទិវានេះគឺយើងទី1យើងមានសារលិខិតរបស់សម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដែលផ្ដោតនៅក្នុងនៅសម្រាប់ធ្វើការអប់រំផ្សព្វផ្សាយទៅដល់គ្រប់មជ្ឈដ្ឋានទាំងអស់នៅក្នុងឱកាសនៃទិវានេះទី2យើងតែងតែមានការរៀបចំជាវេទិកាយុវជនហើយទី3ទៀតក្នុងរយៈពេលពី1ខែទៅ1ខែយើងតែងតែមានការចុះអប់រំផ្សព្វផ្សាយទី1យុវជនគឺនៅតែជាហៅថាក្រុមគោលដៅដ៏សំខាន់សម្រាប់ថាធ្វើឲ្យយុវជនមានសុខភាពល្អផងក៏ដូចជាការពារផងនៅក្នុងចំណោមយុវជនទី2ទៀតយើងដឹងហើយថាក្រុមស្ត្រីដែលបម្រើនៅកន្លែងកំសាន្តសប្បាយរបស់មនុស្សចាស់ហើយនឹងក្រុមដែលហៅថាអ្នកដែលមានការងារពាក់ព័ន្ធនៅក្នុងខាងផ្នែកហ្នឹងក៏ដូចជាអ្នកដែលហៅថាអ្នកដែលស្រឡាញ់ភេទដូចគ្នាបរិសុទ្ធស្រឡាញ់បរិសុទ្ធហ្នឹងហើយនឹងអ្នកដែលប្រើហៅថាគ្រឿងញៀនក៏ដូចជាក្រុមគោលដៅបងប្អូនមួយចំនួនដែលអ្នកផ្ទុកមេរោគអេដនឹងតែម្ដងដោយសារថាទី1គឺយើងតែបង្ហាទី1គឺយើងអត់មានរើសអើងជាមួយគាត់ទេទី2ទៅគាត់គឺជាភ្នាក់ងារដ៏សំខាន់មួយនៅក្នុងការនិយាយទៅដល់ហៅថាមជ្ឈដ្ឋានជុំវិញពីរឿងថាគាត់ទី1ទីគាត់ឲ្យមកចិត្តនៅយើងបង្ហាញអំពីការមិនរើសអើងទី3ទៀតគឺដើម្បីឲ្យគាត់មានភាពក្លាហាននិងយល់ឃើញថាការចូលរួមរបស់គាត់នៅក្នុងការទប់ស្កាត់ជំងឺអេដនេះគឺជាការមួយដ៏សំខាន់បំផុតចា៎ហើយជាពិសេសគឺយើងចង់បានឲ្យអ្នកដែលមិនទាន់បានទទួលមកទទួលយកថ្នាំព្យាបាលហ្នឹងគឺមកទទួលថ្នាំឲ្យបានគេថាទៅតាមការអំពាវនាវរបស់យើងដើម្បីជៀសវាងការ
ឆ្លងទៅអ្នកណាម្នាក់ដោយយើងមិនបានហៅថាពុំមានចេតនាដោយមិនដឹងខ្លួនណាចា អរគុណណាស់លោកជំទាវជាចុងក្រោយនេះថាតើលោកជំទាវមានការអំពាវនាវយ៉ាងណាដែរចំពោះយុវជនយើងក្នុងការបង្ការខ្លួនឲ្យខានតែបានពីការប្រឈមនឹងមេរោគអេដចាសូមជឿ នៅក្នុងនេះទៅខ្ញុំនិយាយថាយើងមិនផ្ដោតតែលើយុវជនទេមិនមែនទម្ងន់តែលើយុវជនទេហើយថាជាការអំពាវនាវជារួមតែម្ដងគឺសូមបងប្អូនរួមជាតិយើងទាំងអស់សូមយកចិត្តទុកដាក់នៅក្នុងការចូលរួមទប់ស្កាត់ការរីករាលដាលជំងឺអេដនៅក្នុងគ្រប់មជ្ឈដ្ឋានទាំងអស់ទាំងក្នុងជួរយុវវ័យក៏ដូចជានៅក្នុងប្រជាពលរដ្ឋទូទៅតែម្ដងហើយសំខាន់បំផុតនោះគឺថាការទប់ស្កាត់ការចម្លងមេរោគអេដហើយនឹងស្វាយពីម្ដាយមកកូនហើយព្រោះថាដោយសារថាយើងមិនចង់ឲ្យទេរូបម្នាក់ដែលនឹងកើតឡើងដោយសារមានផ្ទុកមេរោគពីកំណើតមកតែម្ដងគឺយើងមិនចង់បានទេព្រោះថាជានេះជារឿងប្រការមួយដែលយើងអាចទប់ស្កាត់បានចានេះហើយនេះគឺជាប្រការដ៏សំខាន់បំផុតចឹងទេមានតែការអំពាវនាវការចូលរួមនៅក្នុងការធ្វើសកម្មភាពនិងការយល់ដឹងទាំងអស់គ្នាព្រោះដោយសារថាបើយើងទៅតាមតួលេខគេថាក្នុងមួយឆ្នាំយើងមានអត្រាឆ្លង 1,100 នាក់ហើយតែដល់ពេលនៅក្នុងឆ្នាំចុងក្រោយនេះគឺយើងឡើងទៅដល់ 1,400 នាក់អញ្ចឹងយើងឃើញចង់ឲ្យចំនួនតួលេខនេះគឺថាមានការថយចុះទៅថែមទៀតចាហើយក៏ដូចខ្ញុំបាននិយាយខាងដើមអញ្ចឹងគឺថាសូមឲ្យការមកទទួលយកសេវាព្យាបាលនិងការប្រើប្រាស់ឱសថនេះឲ្យបានត្រឹមត្រូវនិងទៀងទាត់ពេលវេលាចាចំពោះបងប្អូនអ្នកដែលផ្ទុកចានេះខ្ញុំសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅណាស់លោកជំទាវដែលបានចំណាយនៅពេលវេលាដ៏មានតម្លៃក៏ដូចជាមមាញឹកនៅក្នុងការងារដើម្បីចូលរួមជាវាគ្មិនកិត្តិយសនៅក្នុងកម្មវិធីរបស់យើងនៅក្នុងថ្ងៃនេះសូមគោរពអរគុណចាសូមអរគុណណាស់ចាទូរទស្សនិកជនជាទីគោរពនៅពេលនេះកិច្ចសន្ទនារវាងនាងខ្ញុំនិងវាគ្មិនកិត្តិយសបានមកដល់ទីបញ្ចប់ជាបន្តសូមគោរពអញ្ជើញតាមដានចំណាប់អារម្មណ៍របស់កម្មវិធីសូមអរគុណក្រុមការងារអិសរាជជនឆ្នើមថ្នាក់ជាតិនៅតែបន្តអំពាវនាវថាគ្រប់ស្ថាប័នពាក់ព័ន្ធដៃគូអភិវឌ្ឍជាតិអន្តរជាតិអង្គការសង្គមស៊ីវិលវិស័យឯកជនផ្នែកសាសនាសូមបន្តចូលរួមគាំទ្រនិងអនុវត្តដោយម៉ឺងម៉ាត់នៅផែនការយុទ្ធសាស្ត្រជាតិទូលំទូលាយនិងពហុវិស័យឆ្លើយតបមេរោគអេដជំងឺអេដលើកទី5ឆ្នាំ 2019-2023 ដែលជាផែនទីចង្អុលផ្លូវតែមួយគត់សម្រាប់ការងារប្រយុទ្ធទប់ស្កាត់ការរាលដាលមេរោគអេដនិងជំងឺអេដនៅកម្ពុជាកម្មវិធីអិសរាជជនឆ្នើមថ្នាក់ជាតិដែលលោកអ្នកបានតាមដានទស្សនាអំបញ្ញមិញនេះបានមកដល់ទីបញ្ចប់កម្មវិធីលើកក្រោយក្រុមផលិតនឹងលើកយកប្រធានបទថ្មីមកបង្ហាញជូនជាបន្តទៀតសូមជម្រាបថាកម្មវិធីអិសរាជជនឆ្នើមថ្នាក់ជាតិផ្សាយជូនទស្សនានៅម៉ោង 8 យប់ថ្ងៃប្រហ័សនិងចាក់ផ្សាយឡើងវិញលើកទី1ម៉ោង 10 ព្រឹកថ្ងៃសុក្រលើកទី2ម៉ោង 4 រសៀលថ្ងៃអាទិត្យរៀងរាល់ចុងខែនីមួយៗលោកអ្នកក៏អាចទស្សនាវីដេអូកម្មវិធីនេះឡើងវិញបានតាមរយៈ website www.redcross.org.kh និងទំព័រ Facebook កាកបាទក្រហមកម្ពុជា Cambodian Red Cross ដែលបានបង្ហាញជូននៅលើកញ្ចក់ទូរទស្សន៍ស្រាប់នៅពេលនេះខ្ញុំបាទនិងក្រុមផលិតសូមអរគុណសូមជម្រាបលាThe 15th to the 16th September, Cuba will host the Group 77 Plus China Summit under the theme Current Development Challenges, Role of Science, Technology and Innovation, expected to be opportunity to solve countries to work together, renew vision and identify initiative to development. Cuba's chairmanship of G77 and China assumed last January and result of the wide international recognition to our policy of principle in defense of interests of the developing country demands an extraordinary diplomatic effort that honor us as a nation. I would like to add that under Cuba's chairmanship, diverse meetings in the spheres of education, tourism, and environment have been celebrated that have achieved to stimulate the debate from South and have contributed to the defense of the interests of the developing nation.
Cuba appreciates as a member of the group the support of the Kingdom of Cambodia and the active participation in these events with message from Minister of Education, Culture and Fine Arts, Science and Technology, and other senior executives. So far, leaders from different countries have confirmed participation at G77 plus China, also United Nations Secretary General Antonio Guterres. At their summit in Cuba, I will focus on getting the 2030 agenda back on track, using science and technology for good, and ensuring that the multilateralism delivers for all countries. As Cambodian mass media reported, Cuban President Miguel Díaz-Canel Bermúdez has invited Prime Minister Samdech Hun Manet to attend the summit. In his letter, Cuban President said it would be a great honor to receive you in Havana and count on your valuable presence and active contribution in this important summit. Finally, I would like to emphasize that the priority of Cuba's chairmanship of G77 plus China is to foment the international solidarity, cooperation to support the post-pandemic recovery in the developing countries. G77 plus China is the largest, most diverse negotiation group at multilateral level with 134 members. Thank you so much for the attention.ខ្លឹមសារសង្ខេបស្ដីពីសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតដឹកនាំគណៈប្រតិភូនៃរាជរដ្ឋាភិបាលកម្ពុជាចូលរួមពិធីបើកកិច្ចប្រជុំកំពូលអាស៊ានលើកទី43កិច្ចប្រជុំពេញអង្គនិងកិច្ចប្រជុំចង្អៀតនៃកិច្ចប្រជុំកំពូលអាស៊ានលើកទី43នៅទីក្រុងយ៉ាកាតាសាធារណរដ្ឋឥណ្ឌូនេស៊ីនាថ្ងៃទី5ខែកញ្ញាឆ្នាំ2023នៅព្រឹកថ្ងៃទី5ខែកញ្ញាឆ្នាំ2023ពិធីបើកកិច្ចប្រជុំកំពូលអាស៊ានលើកទី43កិច្ចប្រជុំពេញអង្គត្រូវបានរៀបចំឡើងយ៉ាងមហោឡារិកនៅទីក្រុងយ៉ាកាតានៃសាធារណរដ្ឋឥណ្ឌូនេស៊ីដោយមានការចូលរួមពីព្រះចៅស៊ុលតង់ប្រមុខរដ្ឋប្រមុខរដ្ឋាភិបាលនិងភរិយាថ្នាក់ដឹកនាំនៃបណ្ដាប្រទេសអាស៊ានអគ្គលេខាធិការអាស៊ានក៏ដូចជាភ្ញៀវកិត្តិយសអន្តរជាតិជាច្រើនរូបទៀតគណៈប្រតិភូនៃរាជរដ្ឋាភិបាលកម្ពុជាដឹកនាំដោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីហ៊ុនម៉ាណែតព្រមទាំងអមដំណើរដោយឯកឧត្តមឧបនាយករដ្ឋមន្ត្រីនៃសសរស្តម្ភទាំង3និងមន្ត្រីជាន់ខ្ពស់មួយចំនួនទៀតបន្ទាប់ពីពិធីបើកសម័យប្រជុំពេញអង្គនៃកិច្ចប្រជុំកំពូលអាស៊ានលើកទី43បានដំណើរការក្រោមមូលបត់សារៈសំខាន់អាស៊ានស្នូលនៃកំណើនកិច្ចប្រជុំកំពូលបានស្ដាប់របាយការណ៍របស់តំណាងមូលនិធិរូបិយប័ណ្ណអន្តរជាតិ IMF ធនាគារពិភពលោកនិងរបាយការណ៍របស់ឯកឧត្តមកៅកំហួនអគ្គលេខាធិការអាស៊ានដោយជម្រាបជូនថ្នាក់ដឹកនាំបណ្ដាប្រទេសអាស៊ានអំពីស្ថានភាពវិវត្តនៃសភាពការជាទូទៅក្នុងនោះរបាយការណ៍បានកត់សម្គាល់ឃើញថាទោះបីជាស្ថានភាពសេដ្ឋកិច្ចពិភពលោកកំពុងធ្លាក់ចុះដោយសារវិបត្តិជំងឺ Covid និងដោយសារវិបត្តិនៃសង្គ្រាមក៏ដូចជាភាពតានតឹងនៅក្នុងតំបន់មួយចំនួនក្តីប៉ុន្តែសម្រាប់អាស៊ាននៅតែជាពន្លឺនៃកំណើនសេដ្ឋកិច្ចរបស់ពិភពលោកដោយឆ្នាំ2023អាស៊ានអាចទទួលបាននៅកំណើនផលិតផលក្នុងស្រុកសរុប 4.6% ស្មើនឹងប្រមាណ 3.6 trillion ដុល្លារដែលស្មើនឹងប្រមាណ 10% នៃផលិតផលក្នុងស្រុក GDP សរុបរបស់ពិភពលោកនិងជាកម្លាំងសេដ្ឋកិច្ចលំដាប់ទី5លើពិភពលោកទោះបីមានចំណុចវិជ្ជមានយ៉ាងនេះក្តី
តំណាងស្ថាប័នរូបិយប័ណ្ណអន្តរជាតិនិងធនាគារពិភពលោកបានអំពាវនាវឲ្យអាស៊ានធ្វើការកែតម្រង់ស្ថាប័ននេះពង្រឹងការវិនិយោគលើការងារលើប្រជាជនយុវជនលើវិស័យអប់រំបច្ចេកវិទ្យា Digital និងរាល់កំណើនដែលធានាឲ្យមានចីរភាពប្រមុខរដ្ឋាភិបាលនៃបណ្ដាប្រទេសអាស៊ានបានថ្លែងនៅចំណាប់អារម្មណ៍ជាបន្តបន្ទាប់ដោយចាប់ផ្ដើមពីការស្វាគមន៍យ៉ាងកក់ក្ដៅចំពោះសម្ដេចធិបតីហ៊ុនម៉ាណែតដែលបានអញ្ជើញចូលរួមកិច្ចប្រជុំកំពូលអាស៊ានជាលើកដំបូងក្នុងឋានៈជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងស្វាគមន៍អាយុដំខេរ៉ាឡាសាណាណាហ្គូស្ម៉ៅនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាធិបតេយ្យទីម៉ូខាងកើតដែលចូលរួមក្នុងកិច្ចប្រជុំក្នុងនាមជាអ្នកអង្កេតការណ៍អាស៊ានថ្នាក់ដឹកនាំជាច្រើនក៏បានរំលឹកដល់កេរ្តិ៍ឈ្មោះដ៏ប្រពៃរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានចូលរួមវិភាគទានដ៏ធំធេងក្នុងការពូនជ្រុំនិងការធ្វើសមាហរណកម្មអាស៊ានថ្លែងនៅក្នុងកិច្ចប្រជុំពេញអង្គអាស៊ានលើកទី43សម្ដេចធិបតីហ៊ុនម៉ាណែតបានថ្លែងអំណរគុណដល់ប្រទេសឥណ្ឌូនេស៊ីសម្រាប់ការធ្វើបដិសណ្ឋារកិច្ចយ៉ាងកក់ក្ដៅចំពោះគណៈប្រតិភូកម្ពុជានិងបានអបអរសាទរឥណ្ឌូនេស៊ីក្នុងការរៀបចំបានយ៉ាងល្អនៅកិច្ចប្រជុំកំពូលអាស៊ានលើកទី43និងកិច្ចប្រជុំកំពូលពាក់ព័ន្ធសម្ដេចធិបតីនាយករដ្ឋមន្ត្រីបានលើកឡើងពីការព្រួយបារម្ភនៃការកើនឡើងនៃការប្រទីងប្រទង់ខាងភូមិសាស្ត្រនយោបាយដែលធ្វើឲ្យប្រទេសមួយចំនួនមានការលំបាកក្នុងការស្វែងរកចំណុចអព្យាក្រឹតដែលអាចគ្រប់គ្រងបានយ៉ាងពិតប្រាកដប្រកបដោយបរិយាបន្នកិច្ចសហប្រតិបត្តិការនិងការរួមរស់ដោយសន្តិភាពក្នុងន័យនេះការឆ្លើយតបរបស់អាស៊ានពិតជាមិនមានភាពគ្រប់គ្រាន់បើអាស៊ានគ្រាន់តែឆ្លើយតបប្រកបដោយប្រសិទ្ធភាពចំពោះវិបត្តិដែលកំពុងកើតឡើងនោះប៉ុន្តែអាស៊ានត្រូវតែមានសមត្ថភាពក្នុងការប្រមាលមើលទប់ស្កាត់វិបត្តិហើយឈានទៅកាត់បន្ថយផលប៉ះពាល់តាមរយៈការប្រើប្រាស់តួនាទីពិសេសនៃកិច្ចប្រជុំកំពូលអាស៊ាននិងក្នុងនាមជាស្ថាប័នរៀបចំគោលនយោបាយកំពូលស្របតាមគោលការណ៍ស្នូលនៃការពិគ្រោះយោបល់និងគោលការណ៍កុងសង្ស៊ុសអាស៊ានអាចចាត់វិធានការម៉ឺងម៉ាត់និងទាន់ពេលវេលាលើបញ្ហាដែលមានភាពបន្ទាន់និងមានសារៈសំខាន់ដើម្បីឲ្យคล้ายទៅជាមជ្ឈមណ្ឌលនៃកំណើនរបស់ពិភពលោកអាស៊ានត្រូវស្វែងរកប្រភពថ្មីនៃកំណើនដ៏រឹងមាំនិងមានភាពធន់នឹងវិបត្តិដែលរួមមានដូចជាការធ្វើបរិវត្តកម្ម Digital អន្តរកាលបៃតងសេដ្ឋកិច្ចពណ៌ខៀវនិងសេដ្ឋកិច្ចច្នៃប្រឌិតនៅចុងបញ្ចប់នៃកិច្ចប្រជុំកំពូលអាស៊ានលើកទី43អង្គប្រជុំកំពូលបានអនុម័តលើឯកសារសំខាន់មួយចំនួនដូចជាសេចក្តីប្រកាសរបស់ថ្នាក់ដឹកនាំអាស៊ានអំពីអាស៊ានជាស្នូលនៃកំណើនសេចក្តីប្រកាសរបស់ថ្នាក់ដឹកនាំអាស៊ានស្តីពីការពង្រឹងសន្តិសុខស្បៀងនិងអាហារូបត្ថម្ភដើម្បីឆ្លើយតបទៅនឹងវិបត្តិសេចក្តីប្រកាសរបស់ថ្នាក់ដឹកនាំអាស៊ានស្តីពីការអភិវឌ្ឍនៃកិច្ចព្រមព្រៀងក្របខ័ណ្ឌសេដ្ឋកិច្ច Digital កិច្ចព្រមព្រៀងស្តីពីក្របខ័ណ្ឌសេដ្ឋកិច្ចអាស៊ានបៃតងនិងសេចក្តីព្រៀងនៃចក្ខុវិស័យអាស៊ានឆ្នាំ2045នារសៀលថ្ងៃទី5ខែកញ្ញាឆ្នាំ2023ប្រមុខរដ្ឋនិងប្រមុខរដ្ឋាភិបាលនៃបណ្ដាប្រទេសអាស៊ានបានចូលរួមកិច្ចប្រជុំចង្អៀតដើម្បីផ្លាស់ប្ដូរយោបល់អំពីស្ថានភាពវិវត្តនៅក្នុងតំបន់និងលើសកលលោកមួយចំនួនដែលមានការចាប់អារម្មណ៍រួមតើលោកអ្នកចិត្តរៀបអាពាហ៍ពិពាហ៍មែនទេហើយពិបាករកក្រុមហ៊ុនថតវីដេអូផ្សាយផ្ទាល់ដែលមានគុណភាពមែនទេអស់កង្វល់រ៉ាទីកាជាក្រុមហ៊ុនទទួលស្គាល់លំដាប់អន្តរជាតិលើសេវាកម្មថតផ្សាយផ្ទាល់គ្រប់កម្មវិធីកម្រិត 4K ដំបូងបង្អស់នៅកម្ពុជារ៉ាទីកាប្រើប្រាស់ឧបករណ៍ទំនើបម៉ាកល្បីធានាគុណភាពការផលិតតាមបច្ចេកវិទ្យាទាន់សម័យរ៉ាទីកានឹងជួយធ្វើឲ្យកម្មវិធីលោកអ្នកកាន់តែមានភាពអស្ចារ្យលោកអ្នកនឹងបានឃើញរាល់សកម្មភាពក្នុងពិធីទៅលើកញ្ចក់ទូរទស្សន៍ទំហំធំកម្រិត 4K និងការបញ្ចាំងលើផ្ទាំងក្រណាត់សព្រមទាំង LED ដែលមានរូបភាពច្បាស់ត្រជាក់ភ្នែកសូមអញ្ជើញកក់ពីឥឡូវនេះតាមរយៈលេខទូរស័ព្ទ012 823 848 017 838 889និង016 823 848រ៉ាទីកាទំនុកចិត្តការទទួលខុសត្រូវនិងគុណភាពខ្ពស់
រាធិការ Entertainment ក្រុមតន្ត្រីអាជីពកំសាន្តបែបស្រាលពីរោះមិនថ្លង់ភ្ញៀវរំភើបចិត្តពិធីរឹតតែអស្ចារ្យ Relax រាធិការ Entertainment ញ៉ាំងឲ្យកម្មវិធីលោកអ្នកកាន់តែមានភាពអធិកអធមរាធិការ Entertainment ក្រុមតន្ត្រីដ៏ល្អសម្រាប់ក្រុមគ្រួសារលោកអ្នកសូមអញ្ជើញកក់ពីឥឡូវនេះសម្រាប់កម្មវិធីលោកអ្នកតាមរយៈលេខទូរស័ព្ទ 017 838 889 012 823 848 និង 016 823 848If it's happening and you need to know about it, you'll get it all right here. EAC News brings you updates and breaking news in English across all of our platforms and channels. The EAC News app, YouTube, Facebook, Telegram, Twitter, and our website www.eacnews.asia. EAC News' passionate team of reporters, writers, cameramen and video editors are hard at work around the clock, bringing you world-class reports on everything from local and regional news to